អាចជូនពរអីអីគ្រប់សពបែបយ៉ាងណាហើយគណៈបកប្រជាជនគឺជូនពរច្រើនជាងគេផងនិយាយចំទៅគឺថាគ្រប់សពបែបយ៉ាងណាបាទអញ្ចឹងក៏វាមកទៅរឿងតែគេជូនពរខ្ញុំជូនពរលោកជុំច័ន្ទបុតក៏វាមកទៅដែរក៏វាមកទៅតែពួកអស់នេះមិនដឹងជាមិនដឹងជាពួកវាគិតយ៉ាងម៉េចទៅណាគាត់តែគេជូនពរខ្ញុំគេជូនពរលោកជុំច័ន្ទបុតគឺខុសបាទខុសខុសច្បាប់តម្រាគេមកចំណែនហ្នឹងវាអញ្ចឹងឡើងណាបងប្អូនណាបងខលដួងបាទចឹងណាបាទអញ្ចឹងយើងជួយជាតិយើងធ្វើបុណ្យជាមួយជាតិគឺជាតិជួយយើងមកវិញបាទអត់ទៅណាទេគឺបាទយើងត្រឡប់មកវិញមកផ្សាយបន្តតទៅទៀតលោកជុំច័ន្ទវត្តក៏គាត់នឹងត្រឡប់មកវិញដែរក៏ប៉ុន្តែមិនសូវជាប្រចាំប្រហែលដែរគឺថាមិនសូវជាប្រចាំប្រហែលដែរទេគឺយូរយូរយើងជួបម្ដងមួយអាទិត្យជាង2ថ្ងៃ3ថ្ងៃអីចឹងណាបងប្អូនណាលោកពូជុំតាជម្រាបសួរបាទជម្រាបសួរអរគុណណាបងប្អូនទាំងអស់គ្នាបាទអឺបងឡាវីសែមគាត់ថាកំឡុងចិត្តខ្លាំងជាងកំឡុងបាយបាទជាការពិតបងឡាវីសែមហ្នឹងហើយមកបុពីអរគុណណាបាទហើយកូនខ្មែរស្រឡាញ់ទឹកដីខ្មែរគាត់ថាមនុស្សសត្វកើតចាស់ឈឺស្លាប់វាជារឿងធម្មជាតិបើបាត់បង់ប្រទេសជាតិវាមិនងាយនឹងកើតមកវិញនោះទេគេមនុស្សកើតបានប្រទេសជាតិបាត់ហើយមិនងាយកើតមកវិញបានទេបាទជាការពិតណាបាទកូនខ្មែរស្រឡាញ់ជាតិណាគាត់បញ្ចេញមតិយោបល់មកល្អបាទតាមពិតគឺអញ្ចឹងមែនបាទយើងមនុស្សយើងកើតចាស់ឈឺស្លាប់ប៉ុន្តែប្រទេសជាតិបាត់ហើយគឺបាត់ហើយបាទបាត់ហើយគឺមិនងាយនឹងត្រឡប់មកវិញបានមកវិញទេបាទគឺធ្លាក់ទៅក្នុងកដាប់ដៃគេហើយគឺបាត់ហើយបាទបាទណាត់ណែតគេថាបងសួរសម្តេចសេនាបាទបងសួរបាទលីដាគេថារឿងមួយមានពាក់ព័ន្ធបងប្អូនលីដាតែភេកលីដាបង្ខំមិនឃើញចង់ជាចង់ជួយរដ្ឋាភិបាលនោះផ្ទៃក្នុងស្រុកខ្មែរគាត់ខមមិនតបទៅអ្នកណាផ្សេងណាបាទហ្នឹងហើយបងប្អូនខ្ញុំសូមស្វាគមន៍ទាំងអស់គ្នាបាទហើយនឹងខ្ញុំបានអានឈ្មោះពីដំបងដំបងមកបាទដំបងដំបងមកដូចជាមានអ្នកចូលទស្សនាមុនគេហ្នឹងគឺមានសាមអែលវ៉ាងគាត់ចូលមកមុនគេបាទហើយវិជិតាផងបាទហើយថងទីថងពៅកែវបាទផល្លាស៊ីងគលជម្រាបសួរបងប្អូនជួនរួមភាសាជាអ្នកតស៊ូនៅទូទាំងពិភពលោកអ៊ីលីសាស៊ីរ៉ាបាទអូនស្រីរាជនីសែមនិងបងភីរ៉ាសូមជម្រាបសួរនិងសូមស្វាគមន៍ហើយបងខលដួងបាទស្កាយស្កាយបងឆាំវិចិត្រឆាំវិចិត្របាទជម្រាបសួរបាទចេននីតាម YouTube បាទតាម YouTube ឥឡូវផ្សាយមកបានវិញហើយតាម YouTube ណាបាទយើងបានផ្សាយមកវិញហើយពីព្រោះគេពីនៃអីអីខុសស្តង់ដារ community ស្អីស្អីច្រើនណារឿង YouTube ផ្សាយតាម YouTube ស្អីណា copyright ស្អីស្អីច្រើនណាបាទឥឡូវគឺបាទគេបើកឲ្យផ្សាយមកវិញហើយបាទឌីកុនធាបាទសូមស្វាគមន៍ផងដែរឌីកុនធាបារមីមហានគរឌីកុនធាក៏ថាតើមានកត្តាបញ្ហាចម្បងអ្វីអ្វីខ្លះដែលកម្ពុជាមិនអាចទាក់ទាញបេះដូងនិងស្នាមញញឹមរបស់អ្នកវិនិយោគទុនអន្តរជាតិមានសក្តានុពលជាច្រើនឲ្យមកវិនិយោគទុននៅកម្ពុជាប្រហែលជាមានចម្លើយដូចខាងក្រោមនេះបាទប្រហែលជាមានអំពើពុករលួយដល់ឆ្អឹងជាប្រព័ន្ធបាទគាត់សួរឲ្យគាត់ឆ្លើយខ្លួនឯងណាបាទឌីកុនធាគាត់សួរឲ្យគាត់ឆ្លើយខ្លួនឯងគាត់ថាប្រហែលជាមានអំពើពុករលួយដល់ឆ្អឹងជាប្រព័ន្ធតាមរយៈអនុគម្រោងគ្រប់គ្រងវិនិយោគទុនផ្សេងៗក្នុងប្រទេសកម្ពុជាមែនឬប្រហែលជាគ្មានគោលនយោបាយស្តីពីភាពដៃគូរវាងវិស័យឯកជននិងវិស័យសាធារណៈរបស់រដ្ឋសម្រាប់បង្កឲ្យមានបរិយាកាសល្អប្រសើរលើអនុគម្រោងគ្រប់គ្រងវិនិយោគទុននានាក្នុងប្រទេសកម្ពុជារយៈពេលវែងមែនឬប្រហែលជាគ្មានគោលនយោបាយស្តីពីបាទក៏សូមបកស្រាយខ្លួនឯងបាទឌីកុនធាបាទខ្ញុំសូមឆ្លើយបន្ថែមទៅទៀតពាក់ព័ន្ធទៅនឹងបញ្ហាចម្បងដែលកម្ពុជាមិនអាចទាក់ទាញបេះដូងនឹងស្នាមញញឹមពីវិនិយោគទុនក្រៅប្រទេសបានហ្នឹងគឺដោយសារកត្តាមេដឹកនាំប្រទេសនឹងតែម្ដងបាទគឺដោយសារកត្តាមេដឹកនាំប្រទេសនឹងតែម្ដងគឺមិនអនុវត្តតាមរដ្ឋធម្មនុញ្ញមិនអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនិយាយចំទៅគឺថាមិនបើកលំហប្រជាធិបតេយ្យបាទនេះគឺថាអានឹងគឺដោយសារកតានឹងបានធ្វើឲ្យมันមានវិនិយោគទុនបរទេសគេចូលមកមានវិនិយោគទុនបរទេសចូលមកគឺវិនិយោគទុនចិនហើយនឹងយួនបាទយួនហ្នឹងវាមិនសូវប្រមាណទេអាយួនវាមកតែបំផ្លាញអាហ្នឹងមានវិនិយោគទុនស្អីវាទេបាទអាយួនហ្នឹងវាមកចាំតែបំផ្លាញហើយនឹងវាចាំតែត្រង់យកផលប្រយោជន៍ពីខ្មែរយើងធ្វើអីបានវាចាំយកតែប៉ុណ្្នឹងទេវាអត់មានវិនិយោគទុនស្អីទេអាហ្នឹងវាមានតែបញ្ចូលជនជាតិនិគមជនជាតិវាមកបំផ្លាញយើងតែម្ដងអារឿងអាយួននេះបាទនឹងហើយមានវិទ្យុទៅចិនវិទ្យុចិនហ្នឹងមានស្អីមកតែរឿងរ៉ូស៊ីម៉ាក់ឆាបាទចាប់ចម្រិតអីអីតែប៉ុណ្្នឹងហើយវិទ្យុធ្វើនំអត់មិនសៅតែប៉ុណ្្នឹងបាទ
អាហ្នឹងវានិយោគតែប្រព័ន្ធហ្នឹងទេបាទហើយវានិយោគប្រទេសសេរីគេអត់មានអ្នកណាគេមកទេគ្មានអ្នកណាគេមកទេសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបអីគេមិនមកទេដោយសារគេដឹងថាប្រទេសសពថ្ងៃហ្នឹងដឹកនាំដោយបាទដឹកនាំដោយតាមរយៈបាទរបបបែបផែនកុម្មុយនីសណាបាទកុម្មុយនីសផ្ដាច់ការមិនបើកលំហនយោបាយឲ្យមានបកប្រឆាំងបកអីចូលរបស់ឆ្នោតអញ្ចឹងបាទអញ្ចឹងត្រង់ចំណុចនេះដែលគេមិនមកវិនិយោគទុននៅក្នុងប្រទេសកម្ពុជាណាលោកឌីកុនធាបាទនឹងលោកឌីកុនធាគាត់ជាវាគ្មិនពិសេសមួយផងដែរគាត់ជាអ្នកវិភាគមួយផងដែរឌីកុនធាណាបាទគាត់សរសេរល្អច្រើនបញ្ហារឿងបញ្ហាសេដ្ឋកិច្ចរឿងបញ្ហាស្អីស្អីបាទជាច្រើនណាបាទអញ្ចឹងអត់មានទេមកទល់ពេលនេះគ្មានទេក្រុមហ៊ុនដែលទៅហ៊ុនម៉ាណែតក៏ដូចជាហ៊ុនសែនតាក់មួយប្រមាណលានក្រុមហ៊ុនប្រមាណ100ក្រុមហ៊ុននឹងគឺថាមកទល់ពេលនេះអត់មានក្រុមហ៊ុនណាមកមួយទេបងប្អូនណាបាទ4លានក្រុមហ៊ុនពីជប៉ុនមកនឹងគឺមកទល់ពេលនេះគឺ0ក្រុមហ៊ុន0ក្រុមហ៊ុនហើយពី58ប្រទេសពីអាមេរិកពី80ប្រទេសពីប្រទេសបារាំងអីមកទល់ពេលនេះគឺ0ក្រុមហ៊ុនអត់មានក្រុមហ៊ុនណាគេមកវិនិយោគទុនគេមករកស៊ីទេបាទគេអត់មកទេណាដោយសារប្រទេសនេះដឹកនាំដោយពួកផ្ដាច់ការនិយាយចំដឹកនាំដោយបាទណាដឹកនាំតាមរបៀបផ្ដាច់ការបាទมันគោរពសិទ្ធិមនុស្សมันអនុវត្តលទ្ធិប្រជាធិបតេយ្យណាអញ្ចឹងគេអត់មានមកវិនិយោគទុននៅក្នុងប្រទេសកម្ពុជារបស់យើងទេបាទបាទខ្ញុំសូមអានខមមិនបងប្អូនយើងខ្លះសរឿននោះគាត់ថាសូមជួយត្រេកអរបានជាសះស្បើយវិលមកវិញវាយមកវាយក្បាលពួកក្បាលអាពូចនៃរាជឆានក្បត់ជាតិតាមរយៈទូរទស្សន៍សម្លេងអ្នកសារខ្មែរប៉ុស្តិ៍លេខ4បាទចៅចន្ទាវប្បធម៌រលត់ជារលីវប្បធម៌ពុនរីជាតិកុំកើនបាទជាការពិតបាទវប្បធម៌ហ្នឹងក៏អញ្ចឹងដែរបាទវប្បធម៌គឺសប្តាហ៍ថ្ងៃហ្នឹងឲ្យបាទចនច័ន្ទលក្ខណាហ្នឹងគឺមកគ្រប់គ្រងវិស័យសិល្បៈបាទគឺមកបំផ្លាញមិនមែនមកដើម្បីជួយឲ្យសិល្បៈវប្បធម៌ខ្មែរកុំកើនរីចម្រើនទេបាទរឿងចនច័ន្ទនេះវាជាបើសិនជាឲ្យវាមកដឹកនាំក្រមបាទដឹកញីប្រស៊ីឈ្មោះឬមួយក៏ក្រមវាយចែមអីអានឹងបានវាទៅរួចឲ្យមកដឹកនាំសិល្បៈគឺសិល្បៈខ្មែររលត់រលាយអស់ហើយចេញមកចងេងចងាងគ្មានអស់ហើយភ្លេងបុរាណប៉ិនពៀតអីអីអស់មានហើយចបៃដងវែងអាយ៉ៃអីបាត់ឈឹងអស់ហើយនិយាយចំតាំងពីនាងនឹងឡើងកាន់ជាប្រធានសិល្បៈមកណាគឺបាទតាំងជំនួសសោះខ្មាច់មកគឺសិល្បៈយើងគឺរលត់រលាយអស់ហើយបាទព្រោះពោះយកស្រីក៏ជើធ្លុះស្រីដែលមានបាទប្រុសរាប់ភ្លេចអញ្ចឹងណាបាទវាអត់មានគិតសិល្បៈទេវាគិតតែហែកហើសបាយគ្មានគិតរឿងតែនេះជាតិឬវប្បធម៌ទេបាទអញ្ចឹងខ្ញុំសូមលើកសម្ដេចដាលេអ៊ុយគាត់មកចូលរួមផ្សាយជាមួយខ្ញុំដែរថ្ងៃនេះគាត់ដូចជាតំណែងលឿនដែរព្រោះគាត់ច្រើនផ្សាយពេលយប់ប្រហែលជាឃើញខ្ញុំម្នាក់ឯងចង់មកសួរសុខទុក្ខខ្ញុំបាទអញ្ចឹងសូមអនុញ្ញាតលើកសម្ដេចបងអូនឡើងមកកាន់បន្ទប់ផ្សាយបាទបាទសួស្ដីបងអូនដាលេសួស្ដីសម្ដេចព្រៀមបាទបាទហើយខ្ញុំកណាស្វែងគុំគ្រូចាស់គ្រប់អង្គជាទូបងប្អូនជុំជិតដែលតាមដានទស្សនាគាំទ្រទូទួលអ្នកស្គាល់ទាំងអស់គ្នាបាទបាទអរគុណណាទូបីអវត្តមានខ្ញុំយ៉ាងណាក៏បងប្អូនយើងក្រុមការងារទូទួលនឹងគឺគាត់នៅតែផ្សាយជាប់ជាប្រចាំបាទខ្ញុំសូមកោតសរសើរនៅការលះបង់របស់ពួកគាត់បាទជាសេះបងប្អូនដាលេបងប្អូនសម្ដេចបីសាច់ហើយនឹងក៏ដូចជាក្រុមការងារយើងទាំងអស់គឺសរសើរសស្រាំអត់ដាច់ទេបាទអត់ដាច់ការផ្សាយណាមួយទេបាទបើអត់ផ្សាយនៅអាមេរិកទេក៏មានផ្សាយពីអាលម៉ង់យ៉ាងដែរបាទពីព្រោះគាត់ដឹងថាខ្ញុំហ្នឹងមានបញ្ហាសុខភាពមិនទាន់ស្រួលវល់វល់មកផ្សាយបានអញ្ចឹងណាបាទថ្ងៃនេះក៏លេចមុខមកដើម្បីឲ្យបងប្អូនបានឃើញកុំឲ្យថាបាត់អីអីទៅណាហើយឬថាឈឺចូលពេទ្យអីយ៉ាងម៉េចយ៉ាងណាហើយអីអីណាបាទសូម្បីតែព័ត៌មានខ្ញុំក៏គណៈបព្វជិជនក៏វាយកទៅវាយប្រហារដែរបាទជាមួយនឹងលោកជំនាញបត់អីអីហ្នឹងបាទឥឡូវយើងមកបង្ហាញមុខឲ្យឃើញអស់បាទប៉ុន្តែរឿងមួយទៀតដែលតកូលហ៊ុននោះគឺបាទសម្ដេចដាលេហ្នឹងក៏គាត់បានផ្សាយរឿងហ្នឹងផងដែរដាលេក៏ផ្សាយថាទៅព្យាបាលនៅបារាំងហើយយកទៅបារាំងហើយបាទខ្ញុំផ្សាយហ្នឹងដោយសារតាមការខិតខំពីបងប្អូនយើងបាទអ្នកខ្លះគាត់ថាទៅបារាំងអ្នកខ្លះគាត់ថាទៅសិង្ហបុរីហ្នឹងគឺយោងតាមគុកបាទក្រៅផ្លូវការតើតើទៅពេលដាលេក៏ផ្សាយថាទៅបារាំងហ៊ុនសែនក៏តបមកវិញថាគ្មានយកទៅក្រៅប្រទេសណាទេគាត់ចេញសារមកភ្លាមហ្មងណាហ៊ុនសែនក៏សរសេរមកសម្ដេចដាលេវិញក៏ថាអត់មានទៅក្រៅប្រទេសណាទេបាទបាទរសារតែក្នុងការផ្សាយរបស់ខ្ញុំជាមួយនឹងបងបិសាចនឹងយើងក៏បានទៅសោយចំអកឡកលើយអត់សោយចំអកទេបាទទៅនឹងនេះទេព្រោះធម្មតាវាជីវិតមនុស្សយើងវាសង្ខារមិនទៀងតែប៉ុណ្្នឹងឯងគាត់ថាយើងមិនគួរលាក់កំបាំងពីប្រជាជនទេណារសារខ្ញុំបាននិយាយថាបើយាយឈឺហេតុអ្វីចាំតែលាក់ហ្នឹងណាបាទ
chẳng phải bạn chỉ mặt xoay một mình thà còn mình chẳng lẽ đi bán lẽ đi mình có chơi mà sao bạn lấy ai với quạt mơ ở tu nét ca khmer quạt mơ có tam đàn và có tam đàn có xe xa chơi to một mình ai không thay trẻ mà dân chia do tờ đám có đặt ở do tờ thì bị bố hở có tờ gặp bàn đăng hết cả lễ bạn biết cái thà họ chẳng ai ở bàn đi thà được hiệp chứng ứ nó cứ tới họ chẳng ai ở bàn đi bạn bất cứ tôi bay họ chạy tàu bán có hôn xe ở bàn từ mờ vì bố tàu hôn xe từ đó cứ thế tranh để cà chập vì bố hình chứng ở tàu bà đang bán này đấy chúng nói mỗi cứ tham mình ai do buôn được đi hôn xe từ chia ba nơi bà đang bán này bây giờ chạy chết giang na cả đời cứ tại tới đó kẻ ưu ti mà và tới chết chết khang nó cứ cái cha bay không liền và hôn xe này và chẳng hôn xe ở do mà bà đang tôi bay buôn được đi thọp mà lốp chia ba nơi bà đang bà man lướt mà hơi cả đời vận tải lướt này cứ mình vô màu bà đang bàn thế vì phù hợp rương đấy việc đẹp quan từ nâng rương khôn sai vào đấy và mình ai một mưa và bôn luôn ai bán này mà đó và tục tròn như tục và bôn chư phóng hay ở về miền đại ca chập luôn vì là ca bà đang phóng rương và chi ở cục lập bay chị ấy nữa mà chắc nó thiên màu thì mà dùng từ tam ca phòng học là bao lâu một thiên xong đăng phí cứ từ là ca bà đang nâng bởi sao bà ca chúng nó một đường đây khi tập cam bao gặp bay nâng xa chỉ thay bao tiền là trong chín năm bị phải buồn đi nhưng song phai than là không cả bao sao bà ca thay đi và hai chia từ là ca ai nhận bằng hai chun kẹp còn là bị cào không được không mùi tiết rồi xa từ ca cắt đây ca bị chín năm buồn lúc ở bên toàn ở tầm này chia là rồi một tay chấm và toàn bị ở tầm này chia là rồi một tay tới ai chín năm bị phòng phải buồn đi trong chín năm bị phòng phải buồn đi từ là ca cái ai nhận trên từ ca có hai bay nhẹ từ đó bằng bên tập pi nhẹ đôi một cái cứ thay mà nhẹ tiệt cứ bay nhẹ hay được chứ này hơi cũng thao lao tới bờ tây mà răng bồng bờ tây bờ chia thấp bờ tây đôi chia sang gặp pua rồi gặp bờ tây thay ấy cả đàm mà sân chia bờ tây nâng miền cho cái thằng này dài chỉ mỗi nâng bờ interpol rồi gặp thằng nào bờ lịch anh ra chia đấy và cứ khang bờ răng cái ai snail bờ chun để ca tư tu trang bờ đa bờ tây thằng oh ao nom luôn chun chọp chào đi màu đòn tiền tổ và đấy mà sân chia bờ tây thằng anh ok xạ ca chỉ mỗi cứ thà cái bài khóc phải chun tới đôi hình bơi chẳng bằng được cả đôi hình bơi chứ á hình bơi mà chẳng chọc chạp hình bơi chẳng đăng khuôn án kia đăng chạp cọt với nhau với của nó về ở bơi đại dương sang từ lưới kế viên đang khoe mà oi với nhá là đang cả là đây đăng viên đang cả lọp mọc khuôn ai với và chạp cái và kia đang chạp khuôn ai với và chẳng cứ nở về cái cắt tốn đấy cứ mà nơi khai nát lệ mà chạm nó thiệt optic hot còn đang thắt trong năm pi bon phải bốn này trong năm này cứ một toàn đang bạc khai cho bạc rồi bạn đang ngày và hay dừng vậy trong khai dừng rọt chặt bị khai phẩm ở trong năm dừng rọt chặt bị khai phẩm bốn đó khai đập pi mà ô màu mòn thiệt đấy màu mòn thiệt và chính ta cần được càng gì dừng trắng đó bọn có trong màu xua sọc tốt nhóm nên gọi bạc mục nhóm nên xua sọc bạc pi mà tham vấn nên các khan chụp kia khan chụp cho mỗi khi ông chẳng thể cỡ và dừng chung kia mà đón tới phía xa kia vì đi vì nó hay game mình tới vì ngay vì riêng nâng tới đây tới vì của nâng ngày dừng vì sau cái việc là bảo lục dây một lần này nó cứ khi ông đặt tiền bảo tì mùi đấy cứ thả quan miền đặt khi ông tour ban nó cứ thả một tour tới nó cứ kê do từ ở tây sang cái pua nó đặt khi ông tour ban từ ngày đấy nè do từ vì dùng mình và bây giờ phải cho oxygen chọp là hốt mình toàn đăng luôn á và cả đã nó mình đăng luôn cứ cái bắt chun từ Singapore và cái bắt chun từ Singapore chẳng có mưa hôn sai nên trời to mà dạng bình tiết mà ông dương thà sắp mai thì cao cả đăng non bò hôn sai cứ kiểu bắt tay để đi chậm rãn đã đây là son tập hiệp đi chậm rãn group sai đang con tập hiệp đang mình đi pe đang ca sắc xa vấn đề hai ấy bạn để chữ yêu tàu tây Singapore về chuyện ngọt bà tại chúng ta ấy sân đại địa mía bà cứ thà của đang về chữ đang mà đại nhẹ nào môi nơi mơ tê sông bay tè hồn san nó còn từ mơ nơi bờ tây thay đây bà sông bay tè bà hình mình hiên nó còn từ vì muốn từ phía bà nơi bờ tây thay đây đang lấy hiên tới đây và lấy hiên tới cái tầng biển đại ca mà cứ như trong cứ của đang cứ ấp tốc chất về từ sọc mai đang tê về ấp miền tầm nơ bắt miên xây ở đi thể xâm lạch đáng ngày và từ khoản đại che thả ua tha bia tầm nơ che thả bia đi kiểm tra đi xây nó cũng bị sai nó xong bây giờ bị sai cả cám nó họ tự tức ai bị chia bỏ đất phương sẽ phải ăn sai prang một ban phóng nó ấy nhưng từ từ mình dây dàng mách nữa xâm lạch riêng bia và ấy nhưng rồi khi xua rất chăm trọng rạp đồ bộ phòng chia bỏ đất chứ là vấn đề là cái nạp bạc việt chân là cầm sai nâng
និយាយរដងថាសន្តិភាពអរគុណសន្តិភាពរីចម្រើនគ្រប់វិស័យជិះកុហកគេមែនទេជិះកុហកគឺថាដល់សបប្រាស់គេទាំងអស់បើសិនជាអឺវិទ្យាសាស្ត្រជឿនលឿនប៉ុណ្ណឹងហើយបើកម្ពុជានឹងរីកខាងវិទ្យាពេទ្យនឹងរីកចម្រើនមែនយើងមិនបាច់ចាំចំណាយពេលទៅដឹកទៅសិង្ហបុរីអឺជិះយន្តហោះទៅ2 3ម៉ោងទេមិនមែនទេតម្រង់ទៅដល់សិង្ហបុរីអានេះបើសិនជាបន្តមើលជស៊ីមើលជស៊ីមែនទេណាតើបាទនៅណាទូខត្រមិនលើយន្តហោះហើយដូចជាស្អីលោកខាន់សវណ្ណមែនខាន់សវណ្ណមិនលើសូតតែនៅលើយន្តហោះហ៎ដោយស្បាទេខាន់សវណ្ណហ្នឹងនៅលើយន្តហោះហោះកាត់ប្រទេសភូមាបាទនឹងហើយគាត់តែប្រមាថមើងងាយខ្មែរដូចជាខាត់សវណ្ណឯហ្នឹងមើងងាយខ្មែរមិនចេះចិញ្ចឹមត្រីស្អីស្អីអូឌីលខ្មែរប្រមាថខ្មែរអញ្ចឹងវាអត់បានងាប់នៅលើទឹកដីខ្មែរណាបាទខ្ញុំត្រូវបងជាពិសេសគឺពួកហ្នឹងតែងតែប្រើភាសាមួយប្រមាថមើងងាយបងប្អូនយើងអ្នកតស៊ូអ្នកសង្គមជាតិប្រតិនៅក្រៅប្រទេសហ្នឹងសិតតែថាងាប់អត់ដីកប់បាទងាប់អត់ដីកប់ប៉ុន្តែទីបំផុតគឺខាន់សវណ្ណហ្នឹងឯងដែលងាប់អត់ដីកប់មានតែពេលដែលងាប់ហ្នឹងគឺអត់មាននៅលើដីខ្មែរទេបាទគឺងាប់នៅក្នុងកប៉ាល់ហោះអញ្ចឹងខ្ញុំក៏មិនចង់ឲ្យការប្រមាថនឹងវាធ្លាក់ទៅលើគ្នាគ្នាខាងនឹងវិញខ្ញុំនិយាយតាមត្រង់ខ្ញុំអត់ចង់ឲ្យអាពាកនឹងវាត្រឡប់ទៅជះឥទ្ធិពលទៅលើក្រុមគ្រួសារអ្នកខាងនឹងវិញទេប៉ុន្តែយើងគួរតែណែនាំសមាជិកកូនចៅរបស់យើងនឹងឈប់ប្រើភាសាអស់ហ្នឹងពីព្រោះការស្លាប់នឹងគឺវាមើលអត់ឃើញទេវាមិនទៀងទេអញ្ចឹងការដែលប្រើភាសាប្រមាថថាពួកយើងនៅក្រៅប្រទេសនឹងស្លាប់អត់ដីកប់អីហ្នឹងបាទសូមប្រឈប់ការប្រើភាសាអស់ហ្នឹងទៅពីព្រោះឥឡូវយើងឃើញច្បាស់ហើយគឺម្នាក់គឺបានទទួលផលយ៉ាងតាន់ហោះហ្នឹងគឺខាន់សវណ្ណហើយយើងសង្ឃឹមថាវាមិនមានរឿងហ្នឹងទៅដល់ថ្នាក់ដឹកនាំរបស់គណៈបព្វជិជនដូចគ្នាបាទបាទដូចជារឿងបុណ្យរនីអីនេះហើយរឿងសុកអានមួយទៀតក៏អត់ងាប់នៅស្រុកខ្មែរដែរបាទសុកអានមួយទៀតក៏អត់ងាប់ស្រុកខ្មែរដែរសុកអាននិយាយចំទៅងាប់តាំងពីនៅសិង្ហបុរីដែរប៉ុន្តែគេចេះតែយកទៅស្រុកចិនយកទៅអីឲ្យមានហុងស៊ុយមានស្អីស្អីគេរំដល់ថ្ងៃយកខ្មោចចូលមកស្រុកខ្មែរណាបាទហ្នឹងណាបាទសិតតែពួកដែលធ្វើបាបខ្មែរបំផ្លាញខ្មែរណាគឺពួកហ្នឹងអត់មានងាប់នៅក្នុងទឹកដីខ្មែរទេណាគឺសិតតែងាប់នៅក្រៅប្រទេសងាប់អត់ដីកប់ណាអាហ្នឹងហើយយើងឃើញជាក់ស្ដែងប្រហែលអ្នកអីពួកមេដឹកនាំគណៈបព្វជិជនហ្នឹងណាបាទអញ្ចឹងវាដល់ក្នុងកម្មយើងបាទបាទយើងមិនចាំមេដឹកនាំគណៈបព្វជិជនយើងនិយាយដល់គេហៅថាមេដឹកនាំកម្ពុជាគេស្អីប្រមុខរដ្ឋប្រមុខរដ្ឋយើងអីក្នុងករណីនេះបើសិនជាបុណ្យរនីឈឺធ្ងន់ឬមានបញ្ហាណាមួយរហូតដល់បាត់បង់ជីវិតអ្នកដែលសុខជាងគេគឺហ៊ុនសែនបាទមិនមែនប្រជាពលរដ្ឋខ្មែរទេណាសម្ដេចទាំងពីរហេតុអីបានជាខ្ញុំថាហ៊ុនសែនជាអ្នកសុខជាងគេបាទមានយល់ដូចអត់យល់នឹងជួយប្រាប់ផងប្រាប់ប្រជាពលរដ្ឋផងតែសុខសบายដូចបាទប្រជាពលរដ្ឋខ្មែរគឺសុខទី2ឯងមិនសូវសុខដូចហ៊ុនសែនបើហ៊ុនសែនសុខមុនគេបាទអត់មានយំអត់មានកើតទុកអីទេគឺសុខបាទសុខជាងគេគឺថាឲ្យតាយាយនឹងទៅឲ្យឆាប់ទៅងាប់ឲ្យឆាប់ឲ្យបាត់ទៅទៅមុខទៅមាត់អញណាណាអញរហតាស្រីក្មេងរហអីដើរទៅណាតាមណីមិនបានណាហើយតាយាយនឹងទៅបាត់មានមុខវិធីសវណ្ណថាទៅច្បាច់ជើងទៀតខ្ញុំថាបងរតនាលើកឡើងមកនឹងអត់មានផុសតាំងទេខ្ញុំមានផុសតាំងខ្ញុំមានផុសតាំងអ្នកផ្សេងប៉ុន្តែមិនហ៊ុនសែនទេអ្នកផ្សេងឥឡូវខ្ញុំនឹងចាក់បង្ហាញផុសតាំងនេះឲ្យបងរតនាមើលថាអ្នកណាដែលសុបាយប៉ុន្តែការបត់ដែលលើកបងរតនាលើកឡើងហ្នឹងគឺអាចជាការពិតពីព្រោះគាត់ដឹងពីចរិតរពលរពោចខលខូចមើលអ្នកលក់លេមើលអីលួចមើលអ្នកលក់លេគាត់ថាងូនៅមិននៅអញ្ចឹងគាត់នៅគាត់ទៅលួចខមមិនជាមួយអ្នកលក់លេអីហ្នឹងគឺថាទៅយកពិលដាក់ពាត់ពីក្រោយពី3ពិលអីចឹងទៅបាទហើយចឹងតែឆ្លៀតមកអាមេរិកនេះឆ្លៀតទៀតណាមកជួបសហគមន៍ជួបជុំអ្នកគ្រប់គ្រងរបស់ខ្លួនហ្នឹងឆ្លៀតទៅជួបមិឆារាឆារានោះតតែនេះទេណាអញ្ចឹងណាហើយខ្ញុំផ្ញើវីដេអូនេះឲ្យបងមើលថានឹងមានគឺមានអ្នកផ្សេងក៏សុបាយដែរបាទហើយចាំមើលទាំងអស់គ្នាបាទបាទអ្នកណាក៏សុបាយជាងហ៊ុនសែនហើយមើលហ៊ានទៅដល់ប្រកាសបាត់ហោមកម្ពុជាត្រូវបានក្រុមគ្រួសារបញ្ជូនទៅសង្គមហ៊ានប្រកាសផឹកវិជ្ជាដាច់មកកេះតែឯងបងឥឡូវចាំស្ដាប់មើលបាទគ្រប់បន្ទាន់ភ្លាមនៅបន្ទីពេទ្យកាឡាម៉ែតនៅថ្ងៃនេះត្រូវដួលសន្លប់បាត់ស្មារតីប្រភពដែលថ្លែងសុំលក្ខខណ្ឌសុំមិនបញ្ចេញឈ្មោះបានប្រាប់សម្លេងប្រជាធិបតេយ្យ VOD នៅថ្ងៃនេះថាអ្នកស្រីប៊ុនរ៉ានីដែលជាភរិយាលោកហ៊ុនសែនត្រូវបានសេចក្តីញាតបញ្ជូនទៅសង្គ្រោះបន្ទាន់ភ្លាមនៅបន្ទាយពេទ្យកាឡាម៉ែតដោយមិនទាន់ដឹងពីអាការៈជំងឺឡើយអង្គមែនអីសុកចិត្តទិញវិយាមកអង្គុយផឹកម្នាក់ឯងអស់មកកែអរគុណច្រើនមិនបានតែវាងាប់មែនសុកចិត្តអត់ចេះផឹកស្រាផឹកដែរអូយសេចក្តីI'm not a man, I'm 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 not a man,
បងថ្លៃវាឈឺវាសុបាយវាបន់បងថ្លៃវាងប់អាលផឹកវាយ៉ាណាឃើញវាសិនអញ្ចឹងពួកហ្នឹងណាបាទវារស់នៅដោយការចំណែនឈ្នានេះនៅក្នុងពូជវាក្រុមគ្រួសារវាមិនធម្មតាទេបងប្អូនណាបាទនិយាយឡើងមួយនេះគេថាគេនឹងផឹកឲ្យបាទឲ្យអស់មកកេះណាគេមិនចេះផឹកមិនណាបាទអញ្ចឹងតាមពិតទៅឥឡូវវានៅស្រុកចិនអត់តាន់មកទេបាទទៅដើរវាទៅនិយាយឡើងដូចនៅស្រុកចិនខ្ញុំថាមិនបាច់មកវិញនៅហ្នឹងទៅមានបងប្អូនក៏សំណូមពរចាក់មសាទៀតមិញចាក់មសាទៀតចឹងបាទនេះថាបានថាសម្ដេចតាឡេគាត់សម្ដេចសោកសៀតមែនណាចាញ់ហ្មងប្រធានការក្របាត់ហងកម្ពុជាត្រូវបានក្រុមគ្រួសារបញ្ជូនទៅសង្គ្រោះបន្ទាន់ភ្លាមនៅបន្ទាយប៉ែកកាឡាម៉ែតនៅថ្ងៃនេះក្រោយដួលសន្លប់បាត់ស្មារតីប្រភពដែលថ្លែងសុំលក្ខខណ្ឌសម្បត្តិបញ្ចេញឈ្មោះបានប្រាប់សម្លេងប្រជាធិបតេយ្យ VD នៅថ្ងៃនេះថាអ្នកស្រីប៊ុនរ៉ានីដែលជាភរិយាលោកហ៊ុនសែនត្រូវបានសាច់ញាតិបញ្ជូនទៅសង្គ្រោះបន្ទាន់ភ្លាមនៅបន្ទាយប៉ែកកាឡាម៉ែតដោយមិនទាន់ដឹងពីអាការៈជំងឺឡើយអញមកមែនឯងសុខចិត្តទិញវាមកអង្គុយផឹកម្នាក់ឯងអស់មកកេះណាអរគុណច្រើនប្រហែលតែវាងាប់មែនហ្នឹងសុខចិត្តអត់ចេះផឹកស្រាំងផឹកដែរមកតែមកមកស្រួលខ្ញុំបំប្រាប់ថាសំឡាញ់ខ្ញុំស្រឡាញ់ខ្ញុំស្អីមកអូមើលប៉ប៉េលើប៉ប៉េកុំអូយដល់គេប៉ប៉េមកពីវាមកស្រួលឆ្លែងមើលនៅរាជធានីរតនាទេបាត់នេះគាត់ពីអីគាត់ថាស្រីស្នែខ្ញុំពីកាលនេះខ្ញុំមិនបានស្រីស្នែបូនឡុងខ្ញុំទេខ្ញុំមិនបានលួចស្រីស្នែបូនឡុងខ្ញុំទេតែសូហ្វីថាឡាំដួយតដើមយកមុខរបស់ TikTok អើឡាំដួយឥឡូវតលេង TikTok លេងអីណាអភិរបស់អស់ហើយអភិរគឺចូលគ្រប់ច្រកអស់ហើយវាអស់ស៊ីគ្រប់ច្រកបាទហើយមាត់អញ្ចឹងកោតតែមួយនោះវាស្រឡាញ់ដែរណាបាទមួយនោះគឺតែស្រឡាញ់មិនដឹងចាស់ដឹងអីមុខអញ្ចឹងឯងកោតនេះអានោះវាវាចេះតែស្រឡាញ់និយាយឡើងដូចកើតណាបាទអានោះខ្ញុំមិនបាច់និយាយចំឈ្មោះទេអាមួយនោះបាទកោតទៅទៅរួចណាខ្ញុំអើយចាំអែអែអាអែអែមកបាទចនចាំខ្ញុំមិនទៅមិនរួចទៅផងនិយាយចនចាំបានស្រីមកខ្ញុំគេះចេះណាអាយមកយាយនេះបបបេលទៅមហាត់ចេះនោះហើយអើយកញ្ញាណាយកទៅមួយចឹងយ៉ាហ្នឹងហើយចឹងបានថាញ៉ាំញូវាងខ្ញុំដាក់ទៅ Messenger បាទបងប្អូនយើងនិយាយចំហ្នឹងនិយាយចំក្នុងនាមយើងជាអ្នក live show ក្នុងមានបងប្អូនប្រជាប្រិយមើលច្រើនមិនមែនជាការយករឿងគេកាត់ទុកមកសោយសបាយលេងសោយយាយទេបងប្អូនប៉ុន្តែយើងត្រូវតែយល់យើងត្រូវតែយល់ថានៅក្នុងប្រទេសកម្ពុជាយើងតើបងប្អូនប្រជាប្រដ្ឋខ្មែរយើងគិតរស់នៅក្រោមរបបនឹងតើវេទនាប៉ុណ្ណាតើជីវិតរបស់ពួកគាត់គេធ្វើបាបខ្លាំងប៉ុណ្ណាប៉ុន្តែអ្នកខ្លះដែលគិតមិនយល់មានតែខ្មែរមួយចំនួនគិតមិនយល់បងប្អូនគឺសោកស្ដាយគឺចូលរួមរំលែកទុកជាមួយក្រុមគ្រួសារអីបើសិនជាមានឬកាលឡើងវិញអានេះខ្ញុំនិយាយដល់ពេលអ្នកដែលមានជំងឺឲ្យចូលពេលអញ្ចឹងណាប៉ុន្តែយើងត្រូវបែងចែកថាបើសិនជាមនុស្សនឹងជាមនុស្សម្នាក់ដែលធ្វើឲ្យគេស្រឡាញ់ពេញចិត្តធ្វើឲ្យប្រទេសជាតិប្រជាពលរដ្ឋទាំងមូលដែលរស់ដោយសុខសប្បាយនៅក្រោមការដឹកនាំរបស់ក្រុមគ្រួសារហ្នឹងខ្ញុំជឿថាគេកើតទុកច្រើនណាស់គេទុកសោកគេជួយរំលែកទុកច្រើនណាស់ប៉ុន្តែដំណាក់កាលនេះបើមនុស្សដែលចង្រៃខូខើអញ្ចឹងខ្ញុំជឿថាបងប្អូនប្រជាពលរដ្ឋខ្មែរសប្ដងហ្នឹងដូចយាយមិញអញ្ចឹងដូចយាយមិញអញ្ចឹងគេនឹងពេញមានមកកេះផឹកម្នាក់ឯងតលីហ្នឹងហើយរស់គេស្អប់ងប់គេអនិយាយចំទៅណាពុកនឹងនិយាយចំទៅបាទយើងមើលឧទាហរណ៍ថាសំបីតអ្នកស្រីស្រីពិសិដ្ឋពេលកាគេយើងរោគិតកោមិនទាន់បានឃើញហ្នឹងអត់មានរោយុទ្ធធរអីណាហេតុអីឬអីយើងទៅឈឺចិត្តយើងទៅកើតទុកអីជាមួយដល់ក្រុមគ្រួសារគិតកោហ្នឹងអានេះខ្ញុំអ្វីដែលខ្ញុំមើលឃើញហ្នឹងមើលចំពោះប្រជាជនសាមញ្ញអីអ្នកដែលធ្វើល្អខ្ញុំសោកស្ដាយខ្ញុំចូលរួមលេងទុកដល់ពេលអ្នកដែលប្រព្រឹត្តខុសបាបជីវិតប្រជាប្រដ្ឋខ្មែរយើងចឹងខ្ញុំដូចជាអាចចូលរួមរំលែកទុកបាននេះពីព្រោះប្រជាប្រដ្ឋខ្មែរយើងកើតទុកខ្លាំងណាស់ជាងមិនឆ្ងាយណាស់បាទដែលរោគទុកដែលគេបាត់បង់ក្រុមគ្រួសារដែលធ្វើបាបក្រុមគ្រួសារគេបែកបាក់សម្លាប់ម្ដាយគេសម្លាប់បងគេប្អូនគេពេញដល់ហ្នឹងហើយកើតក្រុមគ្រួសារគេកើតទុកប៉ុណ្ណាបាទ
ើតទុកនេះពីមហាកើតទុកឲ្យសម្ដេចរាមីអើយបាទថារំដោះគេចេញពីខ្មែរក្រហមមកមិនមានរំដោះឯណាយកមកសម្លាប់ខ្មែរយើងបន្តក5ហ្នឹងអស់ជាង500,000នាក់ក្រោមស្នាដៃហ៊ុនសែនហ្នឹងមិនមែនក្រោមស្នាដៃលោកតាប៉ែនសវណ្ណទេគឺក្រោមស្នាដៃហ៊ុនសែនហ្នឹងបាទអញ្ចឹងបន្តវាលពិឃាតមកទល់នឹងសពថ្ងៃនេះគឺរបបខ្មែរក្រហមហ្នឹងដដែលហ្នឹងគឺគ្រាន់តែវាបដូរតែមេដឹកនាំទេបាទគឺអាគណៈបកប្រជាជនហ្នឹងគឺគណៈបកយួនបកកើតមកហ្នឹងគឺឈ្មោះវាអត់មានបោះបង់ចោលទេវារក្សាមកតដែលហ្នឹងគ្រាន់តែដូរក្បាលម៉ាស៊ីនដឹកនាំទេបាទសារធាតុពិតហ្នឹងគឺជាសារធាតុបាទបកកុម្មុយនីសយួនហើយខ្មែរក្រហមហ្នឹងហើយបាទគឺមកទល់នឹងសពថ្ងៃហ្នឹងបាទហ្នឹងហើយបាទយើងមិនមែនថានេះទេយើងយកប្រធានបទហ្នឹងមិនមែនថាយកមកជជែកដើម្បីលេងសើចសប្បាយទេនិយាយចំទៅណាតាមពិតទៅយើងគាត់ថាបុគ្គលសាធារណៈនិយាយចំទៅគឺការដែលគេយកមកយើងមើលចែកវិញយើងប្រៀបធៀបមកលោកជុនច័ន្ទបុត្រវិញនៅពេលដែលលោកជុនច័ន្ទបុត្រសម្រាប់ក្នុងទីពេទ្យជាបាលតើពួកគណៈបព្វជិជនគេធ្វើយ៉ាងម៉េចដាក់លោកចន្ទមុតគេសិតទៅសេអសដាក់ OIP យើងមានន័យដូចស្អាតហ្នឹងដាក់រូបភាពគាត់ពួកវាបរោះពេញអាហ្នឹងដើម្បីបំស្រន់ឲ្យលោកចន្ទមុតស្បាត់បងជីវិតហើយអំពី OIP ហ្នឹងយើងដឹងហើយបងប្អូនទាំងអស់គ្នាគឺ Rest in Peace មែនទេបាទបាទគឺពាក្យថាយើងហើយយើងចង់និយាយថាតើឲ្យបានដល់សុខភាពគ្រប់បាទបាទអានេះតើពួកគេតើឆ្លើយយ៉ាងណាតើឆ្លើយយ៉ាងណាហើយធ្វើមកលើខ្ញុំមកធ្វើមកលើអីយើងបាទខ្ញុំសួរនេះខ្ញុំអត់មាននេះទេខ្ញុំបាទបាទវាធ្វើមកលើខ្ញុំឃើញខ្ញុំឈឺអីវាកាត់រូបខ្ញុំតែខ្ញុំប្រហោះនឹងយកទៅប្រវត្តិកាលទៀតនេះខ្ញុំក៏មិនទៅខឹងមិនទៅអីទេបាទនិយាយចំទៅខ្ញុំអត់មានទៅបាទនេះទេពីព្រោះវាធម្មតាជាពួកហ្នឹងវាតែប៉ុណ្្នឹងឯងបាទវាតែពួកហ្នឹងតែប៉ុណ្្នឹងឯងយើងមិនបាច់បាទហើយដល់ពេលយើងប្រមាថដល់គេអញ្ចឹងឥឡូវវាមិនធ្លាក់ដល់គេធ្លាក់ទៅលើខ្លួនឯងវិញឥឡូវគិតយ៉ាងម៉េចឥឡូវដល់គេលើខ្លួនបើគេលើពួកវាវិញបាទណាហើយអញ្ចឹងវាយករូបភាពលោកជុនច័ន្ទបុត្រនេះមកដើម្បីបន្លប់ការឈឺរបស់ហ៊ុនរបស់ប៊ុនរ៉ានីហ្នឹងនិយាយចំទៅវាយកដើម្បីបង្វែងដានហ្នឹងណាកុំឲ្យប្រជាពលរដ្ឋនៅក្នុងប្រទេសហ្នឹងចាប់អារម្មណ៍មានការជ្រួលច្របល់អីអញ្ចឹងណាបាទអញ្ចឹងពួកពេលនេះជួបផ្ទៃក្នុងគណៈបកប្រជាជនកំពុងរក្សាភាពស្ងៀមស្ងាត់មែនតើសំបីតែសាជូនពោសំបីតែទៅសួរសុខទុក្ខយ៉ាងណាគឺអត់មានទាំងអស់គឺនៅក្នុងគណៈពេលនេះពួកផ្ទៃក្នុងគណៈបកប្រជាជនណាវារក្សាភាពស្ងៀមស្ងាត់បាទនៅក្នុងមិនចឹងទេបងខ្ញុំបានឃើញសារ comment របស់លីហុងគេបាននិយាយថាបើរឿងនោះពិតមែនគឺខ្ញុំចូលរួមសោកស្ដាយផងអញ្ចឹងមានន័យថារឿងនោះការពិតមែនលីហុងដឹងថានិយាយទាំងប្រហែលជាគាត់ទៅកាន់សុខតិភពហើយណាបានតែលីហុងនិយាយអញ្ចឹងលីហុងផុសមែនឬមួយក៏វាមិនដឹងលីហុងផុសមែនលីហុងដឹងថាខោលីហុងហ្នឹងខ្ញុំច្បាស់ថាខោខ្លាយឬក៏ពិនមិនដឹងទេប៉ុន្តែឈ្មោះលីហុងហ្នឹងដែរបាទបើលីហុងធ្វើអញ្ចឹងមានន័យថាប្រមាថទៅដល់តកូលហ៊ុននិយាយពីព្រោះលីហុងគាត់ខ្សែខាងជាស៊ីមខ្សែខាងហេងសំរិនបាទមានន័យថាខ្សែខាងហេងសំរិនហ្នឹងត្រូវបានគេផ្អឹបអត់ឲ្យមានតំណែងអត់មានឲ្យតួនាទីអីបនស័កអីអញ្ចឹងណាអត់បានលៀបសការៈអីគេអញ្ចឹងណាចឹងក៏លីហុងហ្នឹងធ្វើការប្រហោះប្រមាថនៅខាងតកូលហ៊ុនណាបាទណាបាទបើនេះជាពលរដ្ឋពិតចូលរួមអលហនឡៃនឹងជួយលើកទុកជាមួយក្រុមឧស្សាហសពគេណាលីហុងប្រកាសដែរបាទហ្នឹងហើយលីហុងហ្នឹងវាគណៈបកប្រជាជនដែរប៉ុន្តែវាមាននន្តិការខាងហេងសំរិនលោកតាហេងសំរិនបាទខ្សែខាងលោកតាហេងសំរិនតើគេត្រូវបានគេធីបចោលធីបដូចបៀអញ្ចឹងវាអត់មានអីមានមុខមានមាត់អីទេបាទគេអត់មានឲ្យតម្លៃអីទេអញ្ចឹងគឺលីហុងនេះបានយកមកផុសនេះផុសនេះអញ្ចឹងគឺថានឹងមានបញ្ហាហើយបើសិនជាលីហុងធ្វើបែបនេះមែនណាបាទគេនឹងចាប់តាមការបង្ហោះរបស់គាត់នេះក៏មិនជាការនេះដែរបាទបាទមិនប្រមាថទេគឺគាត់ក្នុងលក្ខណៈគោរពតែប៉ុន្តែក៏លោកគាត់ដឹងព័ត៌មានហ្នឹងគាត់ដឹងវាជាព័ត៌មានពិតហើយអញ្ចឹងទៅគាត់ចង់ដូចថាដូចថាយកចិត្តមេបានមុនគេអញ្ចឹងគាត់បង្ហោះមុនគេណាហើយគាត់ចង់ថាព័ត៌មានយ៉ាងពិតជាលេងគឺចង់លាក់នៅឡើយបាទគេលាក់តាមពិតទៅវាមានបញ្ហាធ្ងន់គេមិនតន់ឲ្យខ្ចោខ្ចាយមែនតើបងប្អូនចាំមើលតើគេលៀងផ្លូវនិយាយចំណាបើសិនគេលៀងម្ដងផ្លូវមានឯករាជ្យអាហ្នឹងគឺហ្នឹងហើយបើគេលៀងគេបោសសម្អាតកាត់មែកឈើមែកអីណាបាទអាហ្នឹងគឺរឿងហ្នឹងគឺជាការប៉ះទេពីព្រោះកាលម្ដាយរបស់ប៊ុនរ៉ានីប៊ុនយាយនោះគឺថាគេលៀងផ្លូវតាំងពីមានឯករាជ្យកំពុងរហូតដល់កំពុងចាមណាបាទលៀងផ្លូវណាបាញ់ទឹកលៀងបាទទៅចំណាយលុយអីអញ្ចឹងអីលៀងអញ្ចឹងណា
តែឃើញលៀងផ្លូវលៀងអីអានឹងទៅហើយទៅហើយគឺអត់នៅទេបាទអានឹងអ្នកនៅចិត្តមានឯករាជ្យហើយការឈឺហ្នឹងសម្ដេចទាំងពីរដឹងហ៎បើសិនជានៅប្រទីទួលកសាំងបើនៅអាផ្ទះចាស់អានឹងនិយាយថានៅផ្ទះចាស់គឺនៅពិបាកនឹងពិបាកយកមកសង្គ្រោះបន្តនៅកាឡាម៉ែតអត់តនេះនេះយកមកនៅវិមានឯករាជ្យនេះវាចិត្តកាឡាម៉ែតបាទចិត្តកាឡាម៉ែតគឺយកមកតនពេលវេលាបើសិនជានៅទួលកសាំងវាស្ទះផ្លូវស្ទះចរាចរអីផងគឺថានឹងមានបញ្ហាធ្ងន់ដែរបាទអញ្ចឹងដល់ថ្ងៃនេះគឺហ៊ុនសែនហ្នឹងមកនៅផ្ទះនៅវិមានឯករាជ្យហើយហ្នឹងគឺខ្ញុំបាននិយាយប្រហែលដងបងប្អូនត្រូវចាំថាផ្ទះនៅទួលកសាំងហ្នឹងគឺឲ្យហ៊ុនម៉ាណែតនៅបាទឲ្យហ៊ុនម៉ាណែតនៅផ្ទះហ្នឹងណាបាទហើយហើយដូចគឺខ្ញុំធ្លាប់នេះចឹងបាទអាហ៊ុនម៉ាណែតនៅគឺឥឡូវហ្នឹងនៅក្នុងប្រទេសទួលកសាំងហ្នឹងវាបដូរទាំងអស់ណានៅក្នុងបាទនៅក្នុងទួលនៅប្រទេសទួលកសាំងវាបដូរទាំងអស់វាកន្លែងពីមុនវាមានវាមានតាហានមានប៉ូលីសមាន PM មានកងអនុសេនាតូចវរៈសេនាតូចវរៈសេនាអីវរៈអាកាសកងការពារអាកាសអីនៅក្នុងប្រទេសទួលកសាំងមួយហ្នឹងប៉ុន្តែឥឡូវត្រូវបានវាដកចេញទាំងអស់វាដកចេញទាំងអស់បាទហើយជំនួសមកវិញគឺមនុស្សថ្មីទាំងអស់បាទមនុស្សថ្មីទាំងអស់បាទនិយាយចំដូចថាអង្គរៈថ្មីដែលវារើស111នាក់ណាបាទសម្ដេចរាជមេធាបតីបីសាយប្រុសក៏គាត់បានធ្លាប់ផ្សាយដែររឿងហ៊ុនម៉ាណែតឬអង្គរៈថ្មីគឺ111នាក់បាទអារបស់ឪវាអាចាស់ហ្នឹងក៏វាផ្លាស់ប្ដូរចោលទាំងអស់ទាំងអាចាស់ទាំងថ្មីអីហ្នឹងដូរចោលទាំងអស់វាអត់ទុកទេដោយសារអីដោយសារវាភ័យវាអត់ទុកចិត្តទៅលើអង្គរៈចាស់ណាពីព្រោះខ្ញុំធ្លាប់បាននិយាយគឺថាពួកអាមេដឹកនាំអាក្រក់មេដឹកនាំខូចវាតែងតែងាប់ដោយសារអង្គរៈណាដូចជា Gaddafi ដូចជាអីអញ្ចឹងអីអីណាវាច្រើនតែងាប់ដោយសារអង្គរៈអញ្ចឹងបានវាដូរចោលអង្គរៈដូរចោលទាំងអស់វាដាក់មកវិញរើសថ្មី111នាក់ហ្នឹងគឺពាក់កណ្ដាលនៃចំនួនអង្គរៈថ្មីហ្នឹងគឺយួនសុតអត់មានខ្មែរទេយួនសុតហើយបើមានខ្មែរគឺខ្មែរហ្នឹងសិតតែជាក្មេងកព្រាអត់មានដឹងថាម៉ែឪនៅណាទេអាហ្នឹងសិតតែពួកដែលចិត្តដាច់មែនតើយកទៅប្រហັດនៅស្រុកយួនទាំងអស់បាទអង្គរៈដែលថ្មីហ្នឹងគឺអង្គរៈនឹងសិតតែពួកឆៅដៃឆៅទាំងអស់បាទសិតតែក្មេងៗទេអត់មានអាយុ40អីទេគឺតែ30អីក្នុង30អីហ្នឹងចុះទេបាទអង្គរៈថ្មីរបស់ហ៊ុនម៉ាណែតហ្នឹងបាទអញ្ចឹងវាភ័យណាស់វាភ័យខ្លាចណាស់អញ្ចឹងបាននិយាយរើសអង្គរៈថ្មីបាទវារើសអង្គរៈថ្មីបាទនឹងខ្ញុំនិយាយពីរឿងនៅទួលកសាំងបាទទួលកសាំងបងប្អូនអ្នកនៅទួលកសាំងនឹងដឹងហើយឥឡូវនេះគឺប្រងជើងការ24លើ24ម៉ោងនៅប្រទីទួលកសាំងហ្នឹងគឺថាបាទគឺអត់មានអ្នកណាចេញចូលអីដូចជំនាន់ហ៊ុនសែនទេនិយាយចំទៅគឺថាអត់មានអើយទីពួកអាណាចោះចូលអីទៅអាណាសុំជួបអីចោះទៅទួលកសាំងគឺអត់មានទេអត់មានដូចជំនាន់ហ៊ុនសែនចូលទៅអូយពួកអស់ហ្នឹងទៅថ្វាយង្គមទៅអីនៅផ្ទះហ៊ុនសែននៅទួលកសាំងជំនាន់ណាក្នេតនេះអត់មានឲ្យអ្នកណាចូលអីទាំងអស់បាទនៅប្រទីទួលកសាំងហ្នឹងមកសុំបីតែក្រុមគ្រួសារបងប្អូនវាមួយចំនួនក៏មិនអនុញ្ញាតឲ្យចូលដែរបាទបងប្អូនណាវារាសាវាប្រយ័ត្នប្រយែងវាសុខភាពវាខ្លាំងណាស់បាទវាអត់ទុកចិត្តបាទជាពិសេសគឺអាហ៊ុនម៉ាណីនឹងតែម្ដងពីព្រោះអាហ៊ុនម៉ាណីមានមហិច្ឆតាចង់ធ្វើជានាយករដ្ឋមន្ត្រីដែរវាដើមគ្នាដែរពីព្រោះឪផ្សេងគ្នាពីរអ្នកហ្នឹងមិនមែនកូនហ៊ុនសែនទេឪផ្សេងគ្នាបាទអានេះមុនរនីចង់ឲ្យអាគ្នីនឹងឡើងធ្វើនាយករដ្ឋមន្ត្រីណាមិនមែនអាម៉ាណែតទេណាបាទគឺបេក្ខភាពនាយករដ្ឋមន្ត្រីគឺអាហ៊ុនម៉ាណីហ៊ុនសែនហ្នឹងគឺឲ្យអាហ៊ុនម៉ាណីដើរតាមហ៊ុនសែនយូរមកហើយបរិញ្ញាណាហ្នឹងឲ្យចេះធ្វើការយូរប៉ុន្តែអាហ្នឹងវាចោលសៀតវាចេះតែខាងកកេចេះតែខាងខំវាអត់ចេះរឿងធ្វើការងារទេអាហ្នឹងបើថាបានស្រីចោលកតាបអើវាណាឲ្យតែឃើញស្រីស្អាតបោះអាកតាបអើវាចោលអាអើនោះបាទនេះវាកាត់ដោយអើក្រៅខោវិញមែនណាវាកាត់ដូចគ្នាអាហ្នឹងមិនចុះសជីវហ្មងវាកាត់ចរិតកាត់ដូចគ្នាអញ្ចឹងដូចគ្នាអញ្ចឹងបាទពូចនឹងនិយាយពីអាប្រុសនឹងគឺនិយាយពីស្រីនឹងទៅឲ្យបិស្រីនឹងរៀបប្រុសរាប់ភ្លេចអញ្ចឹងទៅវាកាត់គ្នាវាកាត់អញ្ចឹងណាបាទណាអព្យាក្រិតនឹងសច្ចៈធម៌គាត់ថាពូនិយាយត្រូវគឺមានភាពស្ងប់ស្ងាត់បាទស្ងប់ស្ងាត់បាទហ្នឹងហើយអាហ្នឹងខ្ញុំបងជុនតាក៏សួរ How about the old frog បាទលោកពូជុនតាបាទអូ frog ណាគេអាហ៊ីងមិនហៀងហ្នឹងអូ frog ហ៊ីងមិនហៀងហ្នឹងអាហ៊ុនម៉ាណែតអត់ប្រើទេឥឡូវនោះបាទក៏ត្រាងដើរលេងចង់រួចហើយបាទហើយមេអង្គរៈគេមិនត្រូវការមេអង្គរៈរបៀបហ្នឹងដើម្បីយកមកធ្វើការការពារសុខភាពវាទេអាខ្នាតវាលេងប្រើហើយគឺបាទអឺហ៊ីងមិនហៀងឥឡូវហ្នឹងគឺវាកំពុងតែពួកវាជាមួយក្រុមម៉ាហ្វ្យាចិនបាទក្រុមម៉ាហ្វ្យាចិនរឿងអភិនរឿងអីហ្នឹងណាបាទរឿងរុស្ស៊ីអភិនរឿងរុស្ស៊ីអីហ្នឹងបាទអាហ្នឹងគឺរឿងអភិភាពខ្ញុំនឹងមកបន្តនៅប្រធានបទទី2ខ្ញុំនិយាយថា
kruong nien chap ban kon riyak pel ma sapada dam khae khae muoy chol ma ma sapada chap ban chieng 3 ton na kruong nien ba khnyom suo tha kruong nien chap ban yo te na ba yo te na bong bon at dang te ki at nien yo te dot bomplaing yo te komtech chol yo te ai te na te khu chap ban nung khu yo te luok bto te tiet yo te luok bto tiet bong bon trai dang tha khae ai ban chi ke dok kae kae kamnyan chol dok kae kamnyan pi opak yo rat mantrai ai chi prathean anya thop prayot prachang kreung nien het ai ban chi ke dok kae kamnyan chol oy te pchoe cheung nau rat saphia doch doch akhiu kanyarat a whisky a whisky yo ngai ke pchoe cheung nau nau saphia de ba hai nung sase drama nau knong facebook ana akhiu kanyarat a ta whisky na ba ana ke oy te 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 angkuy cham leuk dai cham ai ai nung ata panang te si vya khae da panang ne na ke dok kae kamnyan chol doy sa kae kamnyan nung គាត់ធ្វើការមកចត់និយាយចំមនុស្សដែលមានមនសិការជាតិគិតគូររឿងពីប្រទេសជាតិកាលគាត់កាន់នៅគឺជាអគ្គកងយុទ្ធពលខេមរៈភូមិបិទណាបាទកាន់នៅខាងនោះគឺថាកងតបគឺស្ដាប់បញ្ជាកែកម្យ៉ាងទាំងអស់គឺគោរពស្រឡាញ់កែកម្យ៉ាងគឺមនុស្សគាត់ស្មោះត្រង់ជាតិគាត់ស្រឡាញ់គាត់គិតពីបរិភពទឹកដីគិតពីសក្ដិទុកកងកម្លាំងប្រដាប់អាវុធអីគឺថាកងកម្លាំងប្រដាប់អាវុធបាក់ស្រឡាញ់កែកម្យ៉ាងបាទភ្លុកទឹកភ្លុកដីគេរត់ហ្នឹងគឺចឹងគេដកគាត់ចេញដកចេញបាទគេអត់ទុកទេมันបានធ្វើទៅដល់រដ្ឋលេខាធិការឬក៏រដ្ឋមន្ត្រីផងព្រមតែបាទអគ្គបាទព្រមតែអគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិផងបាទនេះចឹងគឺគាត់បានធ្វើស្នាដៃច្រើនណាបងប្អូនបានស្គាល់កែកម្យ៉ាងហើយគាត់មកប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនទៀតគាត់ចាប់បានគ្រឿងញៀនមិនរាប់តោនចឹងទេជំនាន់កែកម្យ៉ាងធ្វើបាទយ៉ាងច្រើន1គីឡូឬក៏5គីឡូអីអស់1គីឡូអីហ្នឹងអស់ហើយហើយចាប់បានគឺកែកម្យ៉ាងយកដុតចោលបើកើតបាទអត់ទុកទេចាប់បានគឺបាទបើកើតគណៈកម្មការដុតបំផ្លាញចោលបាទអត់អត់ទេមកទល់ជំនាន់ក្រោយនេះគឺអត់មានទេចាប់បានយកទៅបន្តលក់បន្តឲ្យណែណាលោកបតគឺអហ៊ុនតោហ្នឹងហើយនឹងម៉ងរទ្ធីហ្នឹងគេអ្នកចាយចាយបតបាទគ្រឿងញៀនហ្នឹងជាមួយនឹងអាម៉ក់ជីតូម៉ក់ជីតូនៅក្រសួងមហាផ្ទៃហ្នឹងហើយជំរាបព័ត៌មានដល់បងប្អូនមួយទៀតផងដែរខៀវសុភ័ក្រដែលជារដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងមហាផ្ទៃហ្នឹងត្រូវបានសសខាដកដកក្បត់ចោលហើយនិយាយចំដកលែងឲ្យនាំពាក្យក្រសួងមហាផ្ទៃឯងអានាំពាក្យមូលប្រកាច់នៅក្រសួងមហាផ្ទៃដែលបងប្អូនយើងថាអាហ្នឹងជាធ្វើបាបប្រឆាំងមែនតើណាអាមួយខៀវសុភ័ក្រហ្នឹងណាបាទគេដាក់ចំនួនថ្មីហើយគឺសសខាដាក់ចំនួនថ្មីហើយគឺអាខៀវសុភ័ក្រហ្នឹងត្រូវបានដកដកចោលហើយណាហ្នឹងនៅក្រសួងមហាផ្ទៃអញ្ចឹងកែកម្យ៉ាងនេះគាត់ធ្វើការមកចត់ណាបាទរឿងគ្រឿងញៀននេះគាត់បាទឥឡូវនេះគេដកគាត់បាទពីអបនយុរដ្ឋមន្ត្រីពីប្រធានអាជ្ញាធរឲ្យដកដកអស់ហ្មងតំណែងគាត់ហ្នឹងមកឲ្យឈរមកត្រឹមតែជាសមាជិករដ្ឋសភាបាទនៅក្នុងអាណត្តិអាហ៊ុនម៉ាណែតនេះបាទអញ្ចឹងបាទនៅក្នុងរឿងបញ្ហាហ្នឹងគឺបន្តមករឿងគ្រឿងញៀនហ្នឹងតាមពិតមិនតាន់និយាយអស់រឿងការឈឺរបស់ប៊ុនរ៉ានីហ៊ុនសែនហ្នឹងយើងមិនតាន់ចប់ធានបទទី1ណាតែតើនឹងមានសាច់រឿងឲ្យបន្តទៀតទៅដល់ណាដល់ណាខ្ញុំនឹងអាប់ដេតព័ត៌មានពីព្រោះតែយើងមានចារកម្មមួយចំនួនផងដែរដែលកំពុងធ្វើការហ្នឹងគេនឹងផ្ដល់ព័ត៌មានឲ្យយើងណាមិនដែរអ្នកឯងមានចារកម្មនៅក្នុងបកប្រឆាំងខ្ញុំក៏មានចារកម្មនៅក្នុងគណៈកម្មាធិជនដែរបាទមិនមែនថាអ្នកឯងចេះតែអ្នកឯងទេបាទណាមិនមែនអ្នកឯងចេះតែឯងទេអ្នកឯងមានអ្នកឯងប្រកបនៅក្នុងគណៈបព្វឆាំងខ្ញុំក៏មានមនុស្សរបស់ខ្ញុំប្រកបនៅចិត្តអ្នកឯងហ្នឹងបាទអាហ្នឹងគឺគេនឹងផ្ដល់ព័ត៌មានឲ្យមកយើងនឹងផ្ះឲ្យខ្ញុំបាទនឹងយកមកបកស្រាយបាទអត់មានទុកទេបាទពីព្រោះរឿងតកូលហូតនេះដាច់ខាតហើយខ្ញុំបាទគឺខ្ញុំនឹងមិនអត់អោនឲ្យបានពីព្រោះខ្ញុំក៏រងគ្រោះដោយសារក្រុមគ្រួសារតកូលហូតហ្នឹងដែរមិនមែនទេអត់ទេបាទគឺសិតតែមានផលប៉ះពាល់បាទអញ្ចឹងខ្ញុំមានការជឿចាប់ជួយចាប់ជំនួសបងប្អូនយើងនៅក្នុងស្រុកសពថ្ងៃនេះដែលគាត់ធ្វើអីមិនបាននិយាយស្អីមិនបានសពថ្ងៃនេះបាទមុំម្នាក់ម្នាក់ចង់កាំងបេះដូងហើយកាន់តែទូរស័ព្ទនឹងអត់មានបានសរសេរអីគាត់មានគំនិតម្នាក់ស្កាច្រើនណាស់នៅក្នុងស្រុកខ្មែរហ្នឹងបាទគាត់ធ្វើគាត់នេះណាតាំងទ្រូងមែនតើនៅក្នុងស្រុកខ្មែរហ្នឹងសរសេរអីមិនបានសរសេរអីមិនបានណាណាហើយអញ្ចឹងបានពួកយើងនៅក្រៅប្រទេសហ្នឹងយើងចេះតែមានឱកាសយើងចេះតែស្រែកយើងចេះតែនិយាយទៅបាទដើម្បីជួយពួកគាត់នៅក្នុងស្រុកណាបាទនឹងខ្ញុំមានប៉ុណ្ណឹងឲ្យទុកឱកាសជួយសម្ដេចយ៉ាងទីបាទមានប្រសាផងបាទសុំចេញមានអីផ្សេងផ្សេងចង់និយាយអីសុំចេញលើកទៅបាទហើយបងប្អូនមានជាសំណួរអីអាចសួរមកសួរមកកាន់ខ្ញុំមកក៏បានដែរបងប្អូនដែលកំពុងតាមទស្សនាណាបាទមានចង់ជម្រាបប្រាប់បងប្អូនចឹងថាអ្វីដែលយើងយកមកចាក់ផ្សាយនេះគឺយើងគ្រាន់តែចង់រំលឹកទៅដល់ក្រុមគ្រួសារតកូលហ៊ុនទេថា
សូមកុំប្រមាថជីវិតអ្នកដទៃបាទជាពិសេសពួកនេះមិនមែនត្រឹមតែប្រមាថជីវិតគេទេថែមទាំងបំពៀនជីវិតគេអស់ជាច្រើនអ្នកអ្នកខ្លះប្រព្រឹត្តគ្រួសារអ្នកខ្លះឪពុកម្ដាយជាប់ទោសឬក៏កូនជាប់ទោសឪពុកស្លាប់មិនបានទៅចូលរួមពិធីបុណ្យសពហើយពួកគាត់ទាំងនោះគឺគ្មានទោសទេបងបើសិនជាថាគាត់មានទោសអក្រិតដូចជាចាប់ជំរិតឬក៏ធ្វើបាបអ្នកណាហ្នឹងយើងជារឿងករណីបាត់មើលអញ្ចឹងពួកបងជួនច្រើនបាទតែខ្ញុំបានជួនពរបងពេលដែលបងមានសុខភាពណាបងអូនក៏មេសសេជទៅរំខានបងដែលបងកំពុងតែសម្រាប់ព្យាបាលរោគមហារីកណាបងអូនក៏បានស្ថាបទៅសុខទុក្ខបងហើយបងក៏បានឆ្លើយតបហើយបងអូនបានដាក់ជួនពរបងនៅទូរទស្សន៍អ្នកសកលខ្មែរក៏ដូចជា Facebook របស់ខ្ញុំហើយក៏បងប្អូនយើងនឹងក៏បានចែកចាយជួនពរបងនោះគឺថាជាច្រើនមែនតែនបាទដែលខ្ញុំមិនជាមោទនភាពអីទេគឺថាខ្ញុំជាអ្នកចាប់ដើមមុនដំបូងគេបំផុតដោយសារនឹកបងពេកវត្តមានបងគឺថាគឺបាទអញ្ចឹងទៅក៏សំឡេងនឹកសំឡេងចង់ដឹងពីសុខទុក្ខបងអញ្ចឹងក៏ឆាទៅសួរសុខទុក្ខបងអញ្ចឹងណាបងឥឡូវគឺប្អូនហើយនឹងក្រុមការងារហ្នឹងសบายចិត្តសบายរីករាយឃើញបងវិលមកវិញមានសុខភាពនិងប្រសើរច្រើនមែនតើណាបាទបាទគឺកាន់តែបាទសบายរីករាយបងប្អូនយើងកំពុងតាមដានទស្សនានេះគឺបងជួនច័ន្ទបតកំពុងតែមានវត្តមានមើលជាមួយបងប្អូននៅទីនេះតែណាបាទហើយបងពាក់ព័ន្ធទៅនឹងក្រុមគ្រូសាគណៈបព្វជនបានបង្ហោះការប្រមាថប្រមាថមកលើបងនោះខ្ញុំបានវីដេអូមួយចង់ចាក់ម្សាទៀតឲ្យបងប្អូនមើលដោយសារមុននេះយើងចាក់2ដងហើយហើយឥឡូវបងទើបទៅជួមើលឥឡូវខ្ញុំចាក់វីដេអូនឹងម្សាទៀតហើយបងទស្សនាវីដេអូសូមបងទប់អារម្មណ៍បាទសូមបងទប់អារម្មណ៍បាទហើយគាត់បានមើលរួចហើយក៏មិនដឹងចាំមើលសិនគេលើកបាទឥឡូវខ្ញុំចាក់ម្សាទៀតសិនបាទខ្ញុំនឹងឈឺក៏គេប្រមាថខ្ញុំដែរបងជនច័ន្ទវត្តអើយត្រូវបានខំកម្ពុជាត្រូវបានក្រុមគ្រួសារបញ្ជូនទៅសង្គ្រោះបន្ទាន់ភ្លាមនៅបន្ទាយពេទ្យកាឡាម៉ែតនៅថ្ងៃនេះក្រោយដួលសន្លប់បាត់ស្មារតីប្រភពដែលថ្លែងសុំលក្ខខណ្ឌសម្បត្តិបញ្ចេញឈ្មោះបានប្រាប់សម្លេងប្រជាធិបតេយ្យ VD នៅថ្ងៃនេះថាអ្នកស្រីប៊ុនរ៉ានីដែលជាភរិយាលោកហ៊ុនសែនត្រូវបានសាច់ញាតិបញ្ជូនទៅសង្គ្រោះបន្ទាន់ភ្លាមនៅបន្ទាយពេទ្យកាឡាម៉ែតដោយមិនទាន់ដឹងពីអាការៈជំងឺឡើយតែងាប់មែនឯងសុខចិត្តទិញវិយាមកអង្គុយផឹកម្នាក់ឯងអស់មកកែអូអរគុណច្រើនបាទប្រហែលតែវាងប់មែនសុខចិត្តអត់ចេះផឹកស្រាំងផឹកដែរបាទត្រៀមនេះត្រៀមនេះខ្ញុំបងប្រាប់ថាអូសុខចិត្តមិនស្អីបងជន់ចាត់បាត់គាត់មើលទៅគាត់សើចគាត់អស់សំណើចគាត់ដែរបាទអ្នកណាត្រៀមស្រឡាញ់ស្រីមុំបងសើចមកវិញស្អាតបងយកចានវត្តប្រកាសជាស្គាល់ហើយនិយាយមិញគេហៅនិយាយលំដួយណាតែខ្ញុំប្រហែលជាគាត់បានដឹងព័ត៌មានដែលសម្លេងបៃតងរបស់យាយនឹងនិយាយដាក់នៅណាហើយនឹងហើយបងជន់ចាត់វត្តយើងពួកគណៈបព្វជននេះវាតែតវាយបហាមកជាពិសេសពជាអស៊ីសេរីទាំងជាពិសេសខ្លាំងនិយាយបងជន់ចាត់វត្តទាំងបាទតាមតែអ្នកយកព័ត៌មានមួយរូបណាមានភាពល្បីរទឺជាងលោកហ៊ុនសែនទៅទៀតណាបងជន់ចាត់វត្តណាជាមោទនភាពណាហើយបាទក៏ក្រើកមែនតើណាព័ត៌មានដែលនេះហ្នឹងគឺបាទហើយថ្ងៃនេះពួកយើងទូទុំនេសការគឺកិត្តិយសណាបាទបងចង់ទៅមកជួបមកមើលបាទអាកិត្តិយសបងដល់កិត្តិយសឲ្យយើងបាទហើយបងប្អូនដែលកំពុងទស្សនាជាមួយបងជួយចាត់បុតហ្នឹងក៏គាត់សប្បាយចិត្តដែរឃើញបងបានចូលទស្សនាបាទបងបានប្រសើរច្រើនហើយគឺការវះកាត់សាច់ដែលកើតមហារីកហ្នឹងគឺបានយកចេញដល់ជោគជ័យហើយនៅ4សប្តាហ៍ទៀតគឺនឹងបាទនឹងវិលមកភាពក្របក្តីវិញហើយណាបងណាបាទបាទបងជួនជនបាត់ក៏ថាចូលតែញឹកតើក៏ចូលមកញឹកដែរតើហើយបន្តចូលមកអាចបានខមមិនអញ្ចឹងនោះបាទឥឡូវនេះបានសរសេរបានអីស្រួលវល់ហើយណាបងណាសុបាយមែនតើមិនសុបាយរីករាយតែបងបានឃើញការដែលបងបានវិលត្រឡប់មកវិញហើយក៏ដូចជាបងប្អូនយើងមានការសុបាយចិត្តបាទគ្រប់ទិសទីមិនថាក្នុងស្រុកក្រៅស្រុកទេជាពិសេសបងប្អូននៅក្នុងស្រុកនឹងគឺថាបាទបាទតន្ទឹងរងចាំបងគាត់អត់ជឿព័ត៌មានណាប្រទេសប្រដាស់ទេបើមិនជាអត់អាស៊ីសេរីផ្សាយគឺគ្មានអ្នកណាជឿទេរឿងព័ត៌មានពួកប្រជាការពួកកុម្មុយនីសនឹងវាតែងតែវាផ្សាយអញ្ចឹងបងណាបាទមិនថាបងមិនថាខ្ញុំអីទេខ្ញុំចូលពេទ្យហ្នឹងក៏ពួកវាប្រមាថមកលើខ្ញុំនឹងខ្លាំងណាស់ដែរបាទប៉ុន្តែដែលយើងធ្វើកិច្ចការងារដើម្បីសង្គមជួយជាតិជួយអីជួយប្រជាពលរដ្ឋបាទជាសមរភូមិព័ត៌មានមួយដែលបងបានធ្វើហ្នឹងគឺជាបុណ្យកុសលមួយដែលជួយឲ្យបងបានជាបាទគឺពោជ័យពីបងប្អូនក្នុងប្រទេសក្រៅប្រទេសបាទការទៅជូនពោហ្នឹងគឺជាកម្លាំងចិត្តមួយជាឧស្សាហ៍ទឹកមួយ
បាទដែលជំរុញឲ្យបងបានជាត្រឡប់មកវិញណាបាទគឺនឹងគឺជាការមួយល្អមែនតើប៉ុនគឺថាប៉ុនយើងធ្វើដើម្បីជាតិគឺថាបានប៉ុនក្រៃលែងបងណាបាទប៉ុនមហាសាលមែនតើហើយយើងនឹងបន្តបេសកកម្មដើម្បីជួយប្រទេសជាតិយើងឲ្យរួចផុតពីរបបផ្ដាច់ការនឹងឡើងវិញណាបងណាបាទយើងនឹងបន្តបេសកកម្មរបស់យើងបន្តទៀតស្នាជាវាសនាល្អមួយបងតែបុតគាត់កើតជំងឺនឹងនៅសហរដ្ឋអាមេរិកមិនបាច់ឡើងទៅហោះទៅសិង្ហបុរីទេបងមិនប្របាក់ទៅសិង្ហបុរីមិនប្របាក់ទីណាហើយហ្នឹងឯងប៉ែតគឺនៅសហរដ្ឋអាមេរិកនេះគឺទំនើបណាស់ទំនើបមែនតែនគឺគេព្យាបាលហើយមិនជានេះគេយើងមិនអស់ថាវិការអីច្រើនកប៉ៅរបស់យើងគឺថាយើងមាន insurance មានអីចេញអញ្ចឹងណាបើទោះបីជាអស់2-3លានក៏ដោយគឺថាយើងចេញទៅត្រឹមតែ125ឬក៏យ៉ាងណា copay អីតែប៉ុណ្្នឹងដូចខ្ញុំហ្នឹងបើសិនជាខ្ញុំឈឺ4ថ្ងៃនៅមន្ទីរពេទ្យហ្នឹងបើគេថតខ្ញុំអស់មួយតួខ្លួនអញ្ចឹងខ្ញុំមិនតិច $10,000ទេបាទក្នុងរយៈពេល4ថ្ងៃហ្នឹងប៉ុន្តែខ្ញុំចំណាយតែ$125ពិនិត្យមើលសុខភាពខ្លួនឯងអស់បាទហ្នឹងហើយបាទបាទសួស្តីអូនលីមេងបាទបងកុលឌួងលីមេងបាទហ្នឹងហើយដូចវីដេអូដែលយើងបាននេះចឹងណាបងជួនច្បាស់បងតាមពិតទៅបងកុំមកបងបងជួនញ៉ាត់បត់ណាប្រកាសណាពរជ័យពីបងប្អូនយើងជាកម្លាំងវិជ្ជមានដល់ពិសិដ្ឋមួយបាទសូមអរគុណជាណៃបាទបាទបាទហ្នឹងហើយបងពីព្រោះសម្ដីប្រមាថជីវិតដូចជាសម្ដីរបស់ស្ត្រីដែលយាយខារហាសនាមគាត់ឡាំដួយហ្នឹងដោយសារគាត់ប្រឡែងក្រពើចូលទៅស្រះនៅមុខកោវត្តហ្នឹងក៏ជាប់ឈ្មោះនឹងរហូតមកបាទគាត់បានប្រមាថជីវិតអ្នកដតីយើងឃើញសម្ដីហ្នឹងហើយប៉ុន្តែនៅពេលដែលខ្លួនគាត់ប្រមាថជីវិតគេមិនទាន់ទាំងបានផុតពីមាត់ស្រួលបួលផងវាធ្លាក់មកលើក្រុមគ្រួសារខ្លួនឯងបាទធ្លាក់មកលើក្រុមគ្រួសារខ្លួនឯងដូច្នេះហើយបានថាអំពើអាសម្ដីពាក្យសម្ដីរបស់គាត់ហ្នឹងគឺវាបានឃើញលទ្ធផលទាន់ហន់បាទទាន់ហន់ត្រឡប់មកក្រុមគ្រួសារគាត់អញ្ចឹងហើយបានជាយើងបានបង្ហាញអ្វីដែលគាត់បានប្រមាថហ្នឹងហើយជាសម្លេងដែលយើងទទួលបានពីបងប្អូនយើងគាត់ជួយធ្វើជួយរៀបចំធ្វើបាទអរគុណបាទបាទបាទដែលបងជួនចាត់បុតអរគុណចំពោះការចូលតាមដានទស្សនានៅក្នុងការផ្សាយនៅថ្ងៃនេះហើយក៏ផ្សាយពីសុខភាពរបស់បងនឹងជម្រាបជូនដល់បងប្អូនយើងផងដែរបានជ្រាបណាទោះបីជាគាត់បានមើលស៊ីសេរីហើយយ៉ាងណាក៏បងប្អូនខ្លះគាត់មើលម្នាក់ស្ការយើងទូទៅម្នាក់ស្ការខ្មែរយើងនឹងផ្សាយបន្ថែមទៀតនៅព័ត៌មានពីស្ថានភាពបងសុខភាពបងណាបាទនឹងហើយអត់មានបាទអូខេបងឥឡូវយើងនិយាយទៅពីរឿងមួយទៀតគឺខ្ញុំបានឃើញបងប្អូនយើងគាត់ផ្ញើសារឆ្លើយឆ្លងគ្នានៅក្នុង Telegram ហើយអញ្ចឹងខ្ញុំមិនហ៊ានអំណះអំណាងថាវាការពិតទេប៉ុន្តែការឆ្លើយឆ្លងគ្នាក្នុងសារនៅក្នុង Telegram នេះខ្ញុំបានចាប់បានចំណុចមួយដែលគាត់រាយការណ៍មកថាមានគ្រូពេទ្យម្នាក់ដែលគាត់ធ្វើការនៅទីនោះបាទជាប់30ឆ្នាំហើយបាទគឺគាត់ជាអ្នកគាត់នោះគឺធ្លាប់ទទួលរុញអ្នកស្រីពិសិដ្ឋពីលកាហ្នឹងចូលទៅក្នុងបន្ទប់សង្គ្រោះបន្ទាន់ហ្នឹងកាលពី25ឆ្នាំមុនគឺគាត់ដឹងហើយគាត់ក៏ជាអ្នកស្រឡាញ់សិល្បៈគាត់ហ្នឹងគឺជាអ្នកគាំទ្រលោកស្រីពិសិដ្ឋពីលកាហ្នឹងខ្លាំងណាស់គាត់ទូគុណចម្រើនហ្នឹងគឺអ្នកស្រីពិសិដ្ឋពីលកាល្បីអន្តរទេអំពើទេវីពិសិដ្ឋពីលកាអីហ្នឹងចន្ទរាទីហ្នឹងស្ទើរតែលំដាប់ដែលគាត់ល្បីល្បីហ្នឹងគឺគាត់ស្គាល់ទាំងអស់ហើយគាត់ស្រឡាញ់ណាស់ដូច្នេះគាត់ចាំលេខក្រែលេខបន្ទប់ដែលចូលវះកាត់នឹងគឺគាត់ចាំច្បាស់ណាស់គាត់មិនអាចភ្លេចបានក្នុងជីវិតគាត់ប៉ុន្តែចៃដនថ្ងៃដែលគេរុញចូលទៅនោះប្រហែលថ្ងៃមុនហ្នឹងគឺគាត់ថាគាត់ភ្ញាក់ផ្អើលមែនតើដោយសារតែលេខបន្ទប់ក៏លេខដូចគ្នាហើយក្រែនឹងគឺក្រែដែលនេះគឺក្រែរបស់អ្នកសេវាវិការទៀតគាត់មានការភ្ញាក់ផ្អើលមែនតើប៉ុន្តែគាត់មិនហ៊ានជម្រាបប្រាប់អ្នកណាទេដោយសារគាត់ខ្លាចមានបញ្ហាដល់ភាពសុខភាពរបស់គាត់បាទបាទនេះអ្វីដែលបងប្អូនជួយចែកក្នុង Telegram អាហ្នឹងគឺខ្ញុំចង់ជម្រាបជូនបងប្អូនយើងអញ្ចឹងបាទគឺមានព័ត៌មាននឹងមកថែមថ្មីថ្មីទៀតបាទដល់លីបញ្ហាហ្នឹងបត់ព្រលឹងចោលពីចិត្តបញ្ចប់ហើយស្ដាយគ្រាមគាត់និពន្ធបត់ជម្រាបហ្នឹងបងណាបាទព្រលឹងតែអ្នកណាគេរកអ្នកណាគេតារាចម្រៀងបត់ហ្នឹងមកបងរតនាបាទខ្ញុំជឿខ្ញុំបាទបាទតារាចម្រៀងស្រីប៉ុន្តែយើងអត់ប្រាប់ឈ្មោះគេអត់ហើយអរេមិនអាចប្រាប់ឈ្មោះបាននេះបាទហើយចង់និពន្ធបត់មួយមានចំណងជើងថាមើលឃើញស្រុកខ្មែរណាបាទបត់ហ្នឹងគឺតំណបត់រុបរុះដែរណាបាទ
មានអូដំណឹងល្អមិញអ្នកចម្រៀងជាតិនិយមយើងបានជូនដំណឹងមកថាបទប្រជាទឹកនេះគឺរួចរាល់ហើយហើយអូណែបាទល្អមែនតើអរគុណណាស់បងតែបងជូនជាបទគាត់នឹងត្រូវសម្ភាសជាមួយនឹងបណ្ឌិតសុកហាយផងដែរពាក់ព័ន្ធទៅនឹងប្រជាហ្វូណនដែលជួកុយណាអូគាត់បានសម្ភាសហើយទៅដឹងគឺថ្ងៃសុកគេមកអត់បានអេចង់ឲ្យលោកជូនជាបទយកបទចម្រៀងទៅចាស់ប្រជាទឹកមែនតើបាទប្រជាទឹកភ្នែកហ្នឹងអត់ទេបងបាទរៀបចំធ្វើទៅហើយឲ្យគាត់ចាក់ទៅបាទប្រជាទឹកភ្នែកបាទប៉ុន្តែមើលសភាស្អែកយើងធ្វើអត់តនទេមើលអត់ទេគាត់មិនសភាហើយសភាអឺ2នេះហ្នឹង2បាទព្រឹកមិញខាងយើងបាទព្រឹកមិញខាងយើងបាទហ្នឹងអូបាទបានស្ដាប់បទសភាគាត់ប៉ុន្តែខ្ញុំថាខាងគាត់នឹងធ្វើការផ្សព្វផ្សាយបន្តទៀតពីព្រោះបញ្ហាប្រជាជនរឿងនេះធំណាស់បងរឿងប្រជាជនបាទបើសិនជាកម្មវិធីគាត់កំពុងពេលដែលមុននឹងសម្ភាសចាក់បត់នឹងបន្តិចសិនឲ្យដើមក្បាលតិចក៏គឺល្អមែនទេអូបើសិនយើងនិពន្ធឲ្យតាន់ណាបាទអត់អីទេបងខ្ញុំថាគាត់នឹងគាត់នៅតែធ្វើការសិក្សាស្រាវជ្រាវពាក់ព័ន្ធបើមានឯកសារច្រើនពាក់ព័ន្ធនឹងរឿងប្រជាជនហ្នឹងគាត់នៅតែតាមដានយកព័ត៌មានមកផ្សាយទេអញ្ចឹងអត់អីទេពេលណាដែលគាត់លើកយកទិដ្ឋភាពហ្នឹងមកជជែកផ្សាយទៀតគាត់នឹងដាក់បទចម្រៀងនឹងផ្សាយទៅក្នុងកម្មវិធីគាត់ដូច្នេះខាងយើងគួរយើងគ្រាន់តែត្រៀមរៀបចំសម្រួលវីដេអូហ្នឹងឲ្យបានសពគ្រប់ទៅហើយយើងផ្ញើទៅឲ្យគាត់បាទក្លាយទៅតែក្លាយពីក្នុងបទចម្រៀងហ្នឹងគាត់មិនអាចចាក់ឬក៏គាត់ជាបទគាត់ថាចាក់តាមក្រោយក៏បានដែរបាទអូបងជួយតែមិនគាត់ចូលព្រោះហើយគឺល្អដែរអញ្ចឹងយើងអត់តន់ចាក់ទេយើងធ្វើឲ្យយើងបកគោលឲ្យគាត់ចាក់មុនចុះហងជួយតែបទគាត់តែពេលត្រឡប់មកវិញគាត់ផ្ពាល់គាត់មកខាងដូចជារៀងរីករីងបានក្រាបឲ្យពីការវិកាត់បាទការវិកាត់នឹងពីដល់ឆ្នាំបាទឆ្នាំឆ្នាំឆ្នាំនៅទីចាក់បាទដល់ពេលឆ្នាំស្រអស់គាត់ស្គមវិញគាត់ថាគាត់ហើយគាត់ឡើង10គីឡូមកគាត់ថាពេលត្រឡប់មកវិញគាត់ញញឹមស្រស់ស្រាយខ្ញុំនិយាយតាមត្រង់ខ្ញុំអត់ចង់ឲ្យបងជុនច័ន្ទបុត្រស្រកគីឡូទេបើបើសិនខ្ញុំអាចដូរបានហើយគាត់មកយកគីឡូពីខ្ញុំចុះខ្ញុំអត់ទេគាត់ឡើងវិញទេព្រោះមើលគាត់ហ្នឹងគេឲ្យញ៉ាំសាច់ឲ្យច្រើនមិនយូរទេ2ខែទៅមកវិញលើដើមគាត់ខ្ញុំវិញខ្ញុំជូនដល់តែ20គីឡូរាល់ថ្ងៃហ្នឹងកុំឲ្យលើសអីឲ្យគាត់នៅធម្មតាទៅវិញកុំឲ្យបើលើសវាអាចប៉ះពាល់ដល់សុខភាពឈាមណាដូចហ្នឹងហើយជាខ្លាញ់ជាតិអីបាទហ្នឹងហើយអញ្ចឹងបងជួយរបស់គាត់ព្រមហើយហើយរឿងករណីប្រជាហ្វូណនដេជោនេះរឿងអីបានទៅដាក់ដេជោទៅទៀតខ្ញុំបានបកស្រាយម្ដងមកហើយរឿងអាចកំប៉ាំងនៃការប្រជាហ្វូណននេះខ្ញុំបានធ្វើអត្ថាធិប្បាយខ្ញុំវិភាគខ្លួនឯងខ្ញុំអត់មានយកបណ្ឌិតណាដាមកទេគឺវិភាគដោយចិត្តឯងដោយខ្លួនឯងកំណត់ខ្លួនឯងរឿងប្រជាហ្វូណននេះគឺថាកំណត់របស់ខ្ញុំគឺថាมันអាចជិះទៅរួចទេរឿងប្រជាហ្វូណននេះវាអាចនឹងមានការរារាំងពីប្រទេសយួនគឺថាវាមិនអោយជីកចេញទេហើយរឿងនេះវាមិនមែនជារឿងដែល BOT រឿងដែលធ្វើការវិនិយោគដើម្បីជួយសេដ្ឋកិច្ចកម្ពុជាឲ្យរីកចម្រើនទេវាអត់មានរឿងហ្នឹងទេបើទោះបីជាឲ្យក្រុមហ៊ុនចិននឹងមករកស៊ីវិនិយោគរឿងហ្នឹងក៏ពិតមែនប៉ុន្តែវាមានអាចកំបាំងនៅពីក្រោយហ្នឹងបាទវាជារឿងភូមិសាស្ត្រនយោបាយអនុចិនមួយទៅថ្ងៃក្រោយវាជារឿងបាទដើម្បីវាភ្ជាប់គ្នាពីសមុទ្ររៀមមកពីកោះកុងបាទពីកន្លែងដែលមូលដ្ឋានតបយោធាចិននៅកោះកុងនៅរៀមវាប្រតិកម្មគ្នាមកដល់ក្រុងភ្នំពេញហ្នឹងគឺថាប្រេជីកហ្នឹងវាជាបាទជាយុទ្ធសាស្ត្រមួយបាទយុទ្ធសាស្ត្រមួយសម្រាប់ធ្វើសង្គ្រាមទេវាមិនមែនជារឿងសេដ្ឋកិច្ចទេអញ្ចឹងខ្ញុំបានវិភាគរឿងហ្នឹងខ្លួនឯងហើយនឹងមិនអាចចេញទៅរួចទេដោយសារមានការរារាំងពីយួនពីព្រោះយួនវាមិនចង់ឲ្យធ្វើរឿងករណីហ្នឹងកើតឡើងទេបាទហើយអាមេរិកក៏ពងតាមដានរឿងហ្នឹងដែរករណីរឿងប្រេជីកហ្វូណនរឿងស្អីស្អីហ្នឹងបាទគឺពាក់ព័ន្ធគ្នាហ្នឹងគឺករណីនេះនឹងមិនអាចចេញទៅរួចទេហើយបើសិនជារឿងបើចង់ធ្វើដូចជាបងជំនាន់បុតគាត់បានវិភាគជាមួយនឹងលោកមន្ត្រីសុខហើយគឺថាបើសិនជាទៅជីកប្រេកនៅជុំវិញបឹងទន្លេសាបបាទនៅជុំវិញតំបន់បឹងទន្លេសាបដើម្បីនាំទឹកនាំអីឲ្យប្រជាពលរដ្ឋធ្វើស្រែធ្វើចម្ការដាំដំណាំដាំអីអាហ្នឹងវាជាចំណេញសេដ្ឋកិច្ចវាជាការជួយសេដ្ឋកិច្ចល្អជាងហើយយើងទៅជីកប្រេកអីអីតាំងពីណាប្រេកហ្នឹងវាទៅជួបគ្នានៅណានៅកន្លែងកែបនៅតំបន់កែបហើយវាទៅជួបគ្នាកប៉ាល់នឹងកប៉ាល់ហ្នឹងវាទៅជួបគ្នានឹងជាមួយនឹងសមុទ្ររៀមហើយនឹងកោះកុងហ្នឹងវាប្រតិកម្មគ្នារឿងហ្នឹងវាជារឿងមូលដ្ឋានតបយោធាចិនបាទវាជារឿងមួយយុទ្ធសាស្ត្រឆ្លៀនពីមនុស្សចិននៅក្រោយណាបាទអញ្ចឹងនឹងគឺខ្ញុំវិភាគដោយខ្លួនឯងទេបាទទោះបីជាខុសឬត្រូវក៏ខ្ញុំមិនដឹងដែរហើយបាទរឿងហ្នឹងណាបាទ
នឹងហើយបងអឺតាមពិតទៅអ្វីដែលគួរធ្វើហ្នឹងគឺបើសិនជាក្រុងតែចំណាយណាគួរតែស្ដារព្រែកឬក៏ជីកព្រែកនៅជុំវិញបឹងទន្លេសាបឲ្យវាមានខ្វាត់ខ្វែងប្រព័ន្ធធារាសាស្ត្រសម្រាប់ប្រជាពលរដ្ឋយើងធ្វើកសិកម្មហើយបឹងទន្លេសាបហ្នឹងក៏គួរតែស្ដារឲ្យមានជំរៅជ្រៅឡើងវិញព្រោះដោយសារតែមករយៈកន្លងប្រហែលឆ្នាំ20 30ឆ្នាំចុងក្រោយនេះគឺរបបហ៊ុនសែនបានកាប់ព្រៃលិចទឹកនៅជុំវិញបឹងទន្លេសាបហ្នឹងបំផ្លាញយ៉ាងច្រើនដែលធ្វើឲ្យពេលភ្លៀងពេលមានភ្លៀងរដូវវស្សាម្ដងម្ដងគឺអាចដីហ្នឹងគឺវាហូរចូលទៅក្នុងបឹងទន្លេសាបហើយវាធ្វើឲ្យបឹងហ្នឹងកាន់តែមិនហឹងប្រមអាចដីអាចយួនអាចយួននៅពេញទន្លេសាបហ្នឹងនៅទន្លេខ្ញុំធ្លាប់នៅហ្នឹងនៅឆ្នុកទ្រូនៅកំពង់លួងបាទនៅបាទចុងគ្នាអីហ្នឹងសិតតែអាចយួនទៅពេញទាំងអស់ហ្នឹងវាជុះមកកកពេញទៅនឹងឯងហើយស្ដាច់ស្រុកថ្ងៃនេះនៅវាំងនឹងផឹកទឹកនោមយួនផឹកអាចទឹកអាចយួនទេទាំងហ៊ុនសែននឹងអីហ្នឹងបាទហ្នឹងខែប្រាំងស្ដាច់ដលេដឹងមិនខ្មិចទឹកត្រឹមតែក្បាលជង្គង់ទេទឹកដលេសាបទៅខ្ញុំធ្លាប់នៅហ្នឹងបើកទូបើកណូតអត់កើតទេបាទបាទតាមត្រូវពុករះហើយសិតដល់ផុកណាណាអីអីត្រីវាទៅនៅមិនខើតនៅនៅអត់កើតទេត្រីនៅអត់ដែរហើយមានអញ្ចឹងឯងបងអឺនៅក្នុងប្រវត្តិនៃអ្នកសៀមរាបអ្នកដែលនៅរស់នៅជុំវិញបឹងទន្លេសាបគាត់ប្រួយបារម្ភគឺគាត់ប្រួយបារម្ភណាស់ពីព្រោះពីមួយឆ្នាំទៅមួយឆ្នាំគឺបឹងទន្លេសាបហ្នឹងកាន់តែរាក់ទៅរាក់ទៅអឺនេះហើយដូចខ្ញុំថាដោយការជីកកាប់បំផ្លាញព្រៃលិចទឹកនៅជុំវិញបឹងទន្លេសាបផងអឺដែលធ្វើឲ្យបឹងទន្លេសាបហ្នឹងរាក់ទៅរាក់ទៅហ្នឹងឯងហើយបើសិនជាគម្រោងហ្នឹងទៅធ្វើស្ដារបឹងទន្លេសាបឡើងវិញទី1គឺយើងទទួលបានទឹកសម្រាប់ប្រើប្រាស់គ្រប់គ្រងដល់ប្រជាពលរដ្ឋយើងអាងទន្លេសាបហ្នឹងគឺជាអាងស្តុកទឹកដ៏ធំគឺជាគេមរតកធម្មជាតិដែលគ្មានប្រទេសណាមានទេគ្មានពីរនៅក្នុងពិភពលោកបងមិសាចដោយសារតែចរន្តមានតែទឹកទន្លេសាបទេដែលហូរហើយត្រឡប់ទៅវិញប្រព័ន្ធទឹកទាំងអស់នៅក្នុងពិភពលោកអត់ដែលមានទឹកណាដែលហូរចុះហូរឡើងទេមានតែបឹងទន្លេសាបមួយគត់យើងមើលចម្រៀងអាមេរិកចម្រៀងអីអ្នកខ្លះគេចម្រៀងទឹកហូរមិនត្រឡប់ភាសាបាត់ចម្រៀងគេ River No Return តែហូរទៅគឺទៅអត់ដែលហូរត្រឡប់មកវិញទេប៉ុន្តែលក្ខណៈពិសេសបំផុតបឹងទន្លេសាបហ្នឹងគឺហូរចុះហូរឡើងហូរចុះហូរឡើងហ្នឹងឯងដែលធ្វើឲ្យយើងនឹងមានចម្រោកត្រីមានធនធានត្រីច្រើនមែនទែននៅពេលដែលខែទឹកឡើងគឺវិសាលភាពនៃបឹងទន្លេសាបហ្នឹងគឺទំហំវានឹងគឺឡើងដល់សង្កថា1ជា2គឺហើយនៅពេលដែលហូរទៅហ្នឹងគឺលិចព្រៃលិចទឹកនឹងជុំវិញហ្នឹងហើយត្រីហ្នឹងគឺពេលដែលលិចទឹកហ្នឹងគឺព្រៃហ្នឹងចូលទៅត្រីទាំងអស់ហ្នឹងគឺនាំគ្នាចូលទៅពងទៅអីនៅចំបន់ជុំវិញព្រៃលិចទឹកហ្នឹងដល់ទៅពេលខែវស្សាទឹកទន្លេសាបហូរត្រឡប់ទៅទន្លេមេគង្គក្រោមវិញគឺត្រីទាំងអស់ហ្នឹងវាផ្ដុំគ្នាវាហូរចុះត្រឡប់ទៅតាមទឹកវាមកផ្ដុំគ្នានៅបឹងទន្លេសាបហ្នឹងតែធ្វើឲ្យត្រីហ្នឹងគឺផ្ដុំគ្នានៅតែនឹងច្រើនមែនទែនហ្នឹងគឺជាអភិនិហាធម្មជាតិមួយដ៏ពិសេសដែលប្រទេសកម្ពុជាយើងមានហើយដែលដូចនេះគឺសំខាន់ណាស់ក្នុងការស្ដារថែរក្សាបឹងទន្លេសាបឲ្យមានជំរៅទឹកល្អឡើងវិញព្រោះធម្មតាបងតើក្រាទឹករាក់ពេកវាក្តៅទឹកវាក្តៅថ្ងៃបាយដឹងហើយកម្ដៅថ្ងៃប្រទេសយើងមិននេះណាមិនរីងសោចណាហើយអញ្ចឹងរាត់ទឹកទឹកជង្គង់បើឯងទៅដល់បាតបឹងក៏ទឹកនៅតែក្តៅដែរត្រីវាមិនអាចរស់នៅបានទេបាទវាមិនអាចរស់នៅបានទេបាទយ៉ាងហោចណាស់ក៏1ម៉ែត្រកន្លះដែរខែប្រាំងបើសិនជាគេថា1ម៉ែត្រកន្លះឬក៏2ម៉ែត្រអីចឹងទៅហើយនេះមិនបាន1ម៉ែត្រផងហ្នឹងបានត្រឹមតែឥឡូវយើងដាក់សំណួរថាបើសិនជាខែប្រាំងទន្លេមេគង្គទន្លេសាបហ្នឹងទឹកមិនបានត្រឹមជង្គង់ហងចុះអាប្រេជីហ្នឹងបានទឹកទេណាដល់និយាយតាមតាទលេបាសាក់ទលេមេគង្គវាមានទឹកវាមានជ្រៅជ្រៅជ្រៅណាប៉ុន្តែនិយាយពីបឹងទលេសាបវិញអានោះវាខុសគ្នាសន្តានវាខុសគ្នាណាបាទសម្ដេចរាមាទលេមេគង្គហើយនឹងទលេបាសាក់ថ្ងៃហ្នឹងគឺវាមានជ្រៅជ្រៅជាងណាវាអត់មានជាបឹងវាអត់មានបាតផ្ទះណាបើនិយាយពីទលេសាបវាជាបាតផ្ទះវាជាបឹងណាបាទអញ្ចឹងវាខុសគ្នាអញ្ចឹងបើគេជីកប្រជាជនហ្នឹងគឺគេជីកនៅពីមេគង្គក្រោមចុះទៅហ្នឹងណាបាទចុះជើងមេគង្គក្រោមចុះទៅហ្នឹងគឺអាហ្នឹងគឺគេជីកពង្រីកវាឲ្យជ្រៅទៅបាទហើយបន្ថែមនិយាយចំទៅវាបន្ថែមដឹងផលប៉ះពាល់បើសិនជីកទៅផលប៉ះពាល់ច្រើនណាបាទនឹងមានរឿងច្រើនប៉ុន្តែវាអត់ខ្វល់វាជីកទៅនឹងធ្វើដូចរុនតឯងចឹងប្រជាពលរដ្ឋនឹងរងទុក្ខវេទនានៅមួយជួរតលេហ្នឹងពីបាទនិយាយចំតែពីមុខវាំងហ្នឹងរហូតទៅដល់កែបហ្នឹងដែលប្រជាពលរដ្ឋនៅជុំវិញតលេហ្នឹងបេកនឹងមានផលប៉ះពាល់នឹងទឹកភ្នែកទាំងអស់ហ្នឹងឲ្យតែពួកហ្នឹងអភិវឌ្ឍគឺតែងតែផលប៉ះពាល់ឲ្យអត់ដោះស្រាយឲ្យប្រជាពលរដ្ឋទេបាទអត់ដោះស្រាយទេដូចជាករណីរុនតឯងជាដើមហ្នឹងបាទបាទហ្នឹងហើយយើងលើកល្អសតិចិត្តទស្សនៈមួយល្អចំពោះរឿងការជីក
ស្ដារនៅហើយនិយាយអំពីរ៉ែនៅទន្លេសាបនឹងទៀតសម្ដែងទាំងពីរប្រហែលជាអត់ដឹងទេបើខ្ញុំធ្លាប់ដឹងគឺថាមានរ៉ែប្រេងកាតនៅបឹងទន្លេសាបទៅទៀតខ្ញុំដឹងបងព្រោះធ្លាប់ឃើញផ្សាយព័ត៌មានផ្សាយយូរហើយផ្សាយតាំងពីពេលខ្ទង់ជាបាទជា20ឆ្នាំហើយពាក់ព័ន្ធទៅនឹងមានដងប្រេងកាតនៅនឹងបាទយើងមានរ៉ែប្រេងកាតនៅនឹងបាទហើយមិនមែនត្រឹមតែជាជំរុកត្រីទេគឺធនធានធម្មជាតិធនធានរ៉ែហើយដែលមិនត្រឹមតែដងប្រេងកាតទេឬសូម្បីតែមានទាំង gas នេះ natural gas យើងបាទបាទហើយមកទល់ឥឡូវនេះអ្វីអ្វីអត់មានទាំងអស់ក្រៅពីមានតែអាចយួនបឡាយួនដល់ពេញទាំងអស់និយាយថាពីមុនបងប្អូនអាចដែលដឹងដើមព្រៃលិចទឹកគឺអត់មានបឡាយួនទេអាហ្នឹងគឺហៅបឡាយួននឹងនិយាយពីមុតទៅមិនថានេះទេអាហ្នឹងវាដាក់មកដើម្បីបំផ្លាញពូជត្រីរបស់ខ្មែរដើម្បីកុំឲ្យត្រីពងបានទៅតាមតលេបងប្អូនឃើញហ្នឹងសិតអាបឡាយួនទាំងអស់ពីមុនមិនដែលមានអញ្ចឹងយើងធ្លាប់បានអានសភៅខ្ញុំធ្លាប់ប្រាប់ថាបឹងទលេសាបយើងគេដើមឡើយមានពូជត្រី150ពូជត្រីនៅក្នុងបឹងទលេសាបហ្នឹងប៉ុន្តែឥឡូវខ្ញុំឮសូថាបើមិនសល់មិនលើសពី10 20ទេបើអស់ទេចំអស់ហ្នឹងពូជត្រីសំខាន់សំខាន់គឺផុតពូជហើយឯឡើយចូលវាឆក់វាបំផ្លាញវាអូនយកទាំងទូទាំងធំទាំងបាតទាំងចៃស្អីគឺសល់ទេអូនយកទីសម្ដេចរាមាដឹងទេគេប្រើឧបករណ៍បាទឧបករណ៍ល្មើសច្បាប់ហ្នឹងណាវាអត់មានក្នុងឧបករណ៍សម្រាប់នេសាទយើងអត់មានទេវាប្រើគេហៅថាយួនវាហៅយ៉ាងកៅហ្នឹងយ៉ាងកៅហ្នឹងវាអូសពីទន្លេមកខាងទៅទន្លេមកខាងហើយវាដាក់អាហ្នឹងទៅដល់បាតទន្លេណាវាអូសណាបាទសិតតែម៉ាស៊ីនណាសិតតែម៉ាស៊ីនយើងជាចប់គឺស្អាតហើយមែនទេណាធនធានទ្រព្យធម្មជាតិសម្បត្តិធម្មជាតិរបស់ខ្មែរយើងគឺស្ដាយវាបំផ្លាញអស់នៅសម័យហ៊ុនសែនហ្នឹងសម័យហ៊ុនសែនបំផ្លាញខ្ទេចតាំងពីលើកោកហើយក្នុងទឹកបំផ្លាញអស់ហើយរ៉ែក្នុងដីក៏បំផ្លាញអស់ហើយរឿងជីកត្បូងជីកមាសជីកស្អីនៅគ្រប់ខេត្តរ៉ែដែករ៉ែអីឥឡូវតែដើមចិនរូងជីកយកគ្រប់កន្លែងអស់ហើយតាមព័ត៌មាននៅក្នុងបណ្ដាញសង្គម Facebook បាទឆក់តិចហើយហ្នឹងឯណារិនថតរូបបាទឆក់តិចមានហៅថាអូម៉ាញ់យ៉ាងកៅម៉ាញ់វាមានម៉ាញ់មានយ៉ាងកៅណាបាទអីសារឧបករណ៍វានឹងនិយាយពីអូយកដាទលេសាបខ្ញុំធ្វើចូលផលខ្ញុំដឹងខ្ញុំល្បាតបកាបត់ល្មើសនៅទលេសាបបងប្អូនដឹងទេព្រោះអ្នកនៅតំបន់កំពង់ឆ្នាំងនៅស្រុកព្រួយអីស្គាល់ខ្ញុំណាបាទបាទខ្ញុំចោះចាប់ខ្ញុំចោះបកាបណាបាទខ្ញុំការពារជំនាន់ហ្នឹងគឺនៅច្រើននិយាយចំទៅណាបាទមកទល់ឥឡូវហ្នឹងគឺអត់ទេបងប្អូនអើយបាទគឺអាណាធិបតេយ្យពេញហើយបាទណាកាលជំនាន់ហ្នឹងគឺដាក់ប្រដាក់គ្នាយាមចាប់បាទចាប់ពួកអាយួនពួកអស្អីនោះបាទអូមិនបានទេបាទហ្នឹងហើយអាហ្នឹងយើងនិយាយប៉ុណ្ណឹងស្លេះប៉ុណ្ណឹងទៅដោយសារយើងបែកពីរឿងប្រជាជនឡោះមកជំទាវការជំទាវការចូលរួមយើងដែរបាទអត់ឯស្វាគមន៍មេបងប្អូនយើងទាំងអស់ដែលចូលរួមតាមដានទស្សនាណាបាទហ្នឹងហើយជំទាវការសុខសប្បាយអូនយ៉ាអូនទៀតបាទអត់អីទេគាត់ស្វាគមន៍ជាធម្មតាការសួរសុខទុក្ខបាទមុខបងរតនាបងរតនាហ្មងខ្ញុំតែមានតែស្អីខ្ញុំបាទយើងមិនដែលទៅចង់សត្រូវអីជាមួយគ្នាទេសត្រូវធម្មផលរបស់ពួកយើងគឺតកូលហ៊ុនទេយើងយកឈ្នះអ្នកផ្សេងក៏អត់បានន័យអីដែរអត់បានកាយទាំងអស់យើងអត់ចង់ឈ្នះអ្នកណាមួយក្រៅពីតកូលហ៊ុននិយាយចំទៅបាទពីព្រោះយើងចង់អត់មានឲ្យតកូលនឹងនៅដឹកនាំប្រទេសធ្វើបាបប្រជាពលរដ្ឋយើងធ្វើបាបនេះចម្លៀសប្រជាពលរដ្ឋនេះដូចជំនាន់ខ្មែរក្រហមចម្លៀសហើយបងប្អូនឃើញទេចម្លៀសចេញពីឥឡូវចាប់បានធ្វើហើយបាទប្រជាពលរដ្ឋនៅជុំវិញកោវត្តណាបាទហ្នឹងអាហ្នឹងគឺវិធីគេចម្លៀសហ្នឹងបងប្អូនជំនាន់ខ្មែរក្រហមគឺចឹងគេចម្លៀសបាទពីបោកពីទៅពីយប់ទៅនិរដីទៅអីចឹងហើយព្រឹត្តិការណ៍1975ចម្លៀសប្រជាជនចេញពីក្រុងភ្នំពេញណាឥឡូវហ្នឹងគឺគេចម្លៀសប្រជាពលរដ្ឋចេញពីតំបន់អង្គរទៅនៅរន្ទាឯកហើយកងត្រាឲ្យចិន50ឆ្នាំនៅធ្វើបាទវិនិយោគនៅអង្គរហ្នឹងបាទអញ្ចឹងវាខ្ទេចខ្ទីអស់ហើយកន្លែងតំបន់ហ្នឹងនោះវារឿងចិនកាលណាវាធ្វើហើយបាទវាមិនដែលធ្វើដើម្បីជួយឲ្យប្រទេសជាតិយើងនេះទេវាអត់មានទេដូចនៅកំពង់សោមអញ្ចឹងវាធ្វើឲ្យវាប្រផើមចោលវាអាគារហ្នឹងវាទៅចោលអស់បាត់ហើយវារកតែមកឆាងហើយវាអត់នៅទេបាទវាអត់មាននិរន្តរភាពនិយាយចំអាវិនិយោគទុនចិននេះគឺជាវិនិយោគមួយដែលអត់មាននិរន្តរភាពទេបាទណាកន្លែងនឹងអត់ផលប្រយោជន៍កន្លែងនឹងមានរឿងមិនចេះហ្នឹងគឺអត់នៅទេវាបាទវាឆក់មកឱកាសមកផ្លែតហ្នឹងទេហើយអាគារមួយចំនួនហ្នឹងអាគារហ្នឹងសិតដូចជាអាគារខ្យល់អញ្ចឹងបន្តិចទៀតហ្នឹងបាន2ឆ្នាំទៀតបាក់ខ្ទេចអស់ហើយគ្មាននៅកើតទេអាគារដែលចិនធ្វើហ្នឹងវាអត់មានគុណភាពទេបាទគ្រាន់តែធ្វើឲ្យតែល្អល្អមើលទេបាទហ៎អាហ្នឹងគឺអារឿងវានយោបាយទុនចិនហ្នឹងបាទវារ៉ូស៊ីហ្នឹងវារ៉ូស៊ីតែរឿងចាប់ចម្រិតម៉ាហ្វៀគ្រឿងញៀនអីហ្នឹងអញ្ចឹងទេបាទតែប៉ុណ្្នឹងទេ
ហើយដល់ខ្ញុំបាននិយាយអញ្ចឹងរបបនឹងសពថ្ងៃវារស់បានរស់បានដោយសាររឿងផលិតនិងលក់គ្រឿងញៀនហ្នឹងបាទខ្ញុំហ៊ានថាអញ្ចឹងហ្មងបាទបាទបងបងតពីខ្ញុំសុំសុំអនុញ្ញាតចេញទៅមុនវិញមានកិច្ចការចំនួនជុំជុំជើងបន្តចុះឲ្យអរគុណបងប្អូនដែលបានទស្សនាទាំងអស់គ្នាបាទជើងបងប្អូនតលេហើយអរគុណដែលបានមកចូលរួមកម្មវិធីតលេបានចូលរួមបាទសុខសប្បាយបងប្អូនបាទបាទអរគុណបងបាទបាទខ្ញុំមកបន្តជាមួយសម្ដេចរាជមេធិបតីប្រហែលជា10ឬក៏20នាទីទៀតបាទដោយសារខ្ញុំមកវត្តមានយូរហើយហើយព័ត៌មានគឺមកច្រើនច្រើនទៅច្រើនទៅហើយអត់បាទសុខភាពយើងវាចង់និយាយដែរប៉ុន្តែมันមានมันផ្ដល់ឱកាសបាទយើងតែតែថ្ងៃនេះគឺយើងថាមានវត្តមានខ្ញុំចង់មកជម្រាបជូនបងប្អូនព័ត៌មានព្រឹត្តិការណ៍ថ្មីថ្មីជាច្រើនណាបាទអញ្ចឹងគឺថាមកសរុបនិយាយឆ្មទៅរយៈពេល20ថ្ងៃអវត្តមានខ្ញុំនេះបាទទោះបីជាឈឺក៏នៅតែតាមដានព័ត៌មានតាមដានណាបាទចង់ជួបចង់និយាយចង់នឹករលឹកដល់បងប្អូនយើងណាបាទមិនគេចង់ទៅណាឬមួយក៏បាត់មុខនឹងទៅ CVP គេយកបានទៅណាទៅណីហើយអត់ទេអត់ទេអត់មានទៅណាទៅណីទេបាទគឺយើងនៅតែឈ្មោះមកនៃមកនៃក៏ថាខ្ញុំនៅចិត្តនំជីនំជីខេត្តកំពង់ចិនកំពង់រុករ៉ែមាសដែរគេអើយរ៉ែមាសហ្នឹងនិយាយពីរោហ្នឹងឡើងប្រហែលឆ្នាំមកហើយគឺថាសឹងតែអស់បាត់ហើយរឿងភ្នំជីហ្នឹងយើងនិយាយសូថារ៉ែមាសហ្នឹងគឺក្រុមហ៊ុនចិនរោមួយឆ្នាំប្រហែលតោនណាប៉ុន្តែយើងអត់លើសូលថាមាសទាំងអស់ដែលរោបាននឹងថាវិការចូលជាតិយកមកប្រើសម្រាប់ធ្វើអីធ្វើអត់វាអត់ចូលជាតិទេសម្ដេចរាមវាអត់ចូលជាតិទេវាចូលហោប៉ៅបាទវាចូលហោប៉ៅពួកមេដឹកនាំហ្នឹងវាអត់ចូលនៅក្នុងថាវិការជាតិអីទេបាទវាចូលលុយហ្នឹងដើម្បីគ្រប់គ្រងអំណាចដែលជួលពួកអង្គរៈតខ្លួនមកវាហ្នឹងមើលទៅបាទហ្នឹងឯងត្រង់ហ្នឹងឯងថាវាដើម្បីយកមកទប់អំណាចវាហ្នឹងគឺមានតែយកមកបើកប្រាក់ខែឲ្យតាហ៊ានឲ្យប៉លីសស្អីស្អីហ្នឹងហើយនឹងកងអង្គរៈអីវាហ្នឹងបាទដើម្បីការពារអំណាចវាហ្នឹងបាទអញ្ចឹងវាយើងគិតមើលនៅស្រុកខ្មែររាល់ថ្ងៃមានអ្វីដែលជាចំណូលសម្រាប់សេដ្ឋកិច្ចអត់មានទេបងប្អូនគាត់ដឹងថាក្នុងមួយសប្តាហ៍ដើមឆ្នាំ2024គឺចាប់បានអាភៀនចាប់បានគ្រឿងញៀននោះរហូតដល់ជាង3តោនហ៎បាទណែចាប់បានរហូតដល់ជាង3តោនហ៎បាទណែហើយសួរថាចាប់ហ្នឹងយកទៅណាហេតុអីបានជាចាប់ម្ដងមានច្រើនណាស់បាទខ្ញុំដាក់វីដេអូនេះឲ្យបងប្អូនមើលបន្តិចទៅដោយសារប្រធានបទទី2នេះខ្ញុំចង់និយាយរឿងគ្រឿងញៀនហ្នឹងបាទសួស្ដីបងប្អូនលាក់បាទពីប្រទេសជប៉ុនបាទថ្ងៃនេះបងប្អូនលាក់បានមកចូលរួមតាមដានទស្សនារបស់ទូទស្សនិកខ្មែរសូមស្វាគមន៍បងប្អូនណាបាទឥឡូវខ្ញុំដាក់រឿងគ្រឿងញៀនបន្តិចឲ្យបងប្អូនបានមើលបាទនេះបងប្អូនណាឃើញទេចាប់ចាប់ថ្ងៃមុននោះចាប់នៅខាងព្រះវិហារនោះមកតោនបាទហើយក្រោយមកចាប់នៅណាទៀតដូចជារតនគិរីអីមិនដឹងទេហើយបន្តមកទៀតចាប់នៅកំពង់សោមបាទសរុប3កន្លែងហ្នឹងជាង3តោនបាទជាង3តោនហើយប្រហែលថ្ងៃមុននោះចាប់នៅច្បារអំពៅនេះចាប់ហ្នឹងគឺចំប៉លីសចរាចរប៉លីសណារថពន្ធគ្រឿងញៀនដែរណាចាក់តែ5គីឡូទេបាទ5គីឡូទេប៉លីសរបស់ហ៊ុនម៉ាណែតមិនមែនប៉លីសរបស់សរសកាទេប៉លីសហ៊ុនម៉ាណែតបាទរឿងរ៉ូស៊ីគ្រឿងញៀននេះមិនមែនជាក្រុមរបស់សរសខាទេអ្នកដែលរ៉ូស៊ីគ្រឿងញៀនជួយដូរគ្រឿងញៀននេះគឺរបស់តកូលហ៊ុនទេបាទណារបស់តកូលហ៊ុនទេណាអញ្ចឹងបាទមហានគរគឺគេចាប់ហើយអត់ដុតចោលដោយចំនួនកែកម្យ៉ាងទេចំនួនកែកម្យ៉ាងក៏ចាប់ហើយគឺគាត់បង្កើតគណៈកម្មការដុតចោលបាទឲ្យភ្លាមភ្លាមគឺអត់ទុកទេប៉ុន្តែពួកនេះចាប់ហើយគឺវាយកមកលក់បន្តបាទពីព្រោះវាត្រូវការលុយអញ្ចឹងវាអត់យកទៅដុតបំផ្លាញចោលទេបាទតោះវាចេះវាមិនហ៊ានបត់ចោលពីព្រោះអាភៀនទាំងអស់ហ្នឹងដឹកតាមទូកដឹកតាមប្រទេសឡាវចូលមករាប់តោនអស់ហ្នឹងវាសិតតែជាក្រុមហ៊ុនរបស់ចិនប្រហមរបស់ចិនមិនហ៊ានបត់ចោលព្រោះចិនគឺជាចវាយហ៊ុនសែនតែហ៊ានបត់ចោលខាតអាភៀនអស់ហ្នឹងលុយមិនតិចពាន់លានដុល្លារទេពីព្រោះលានណាលុយពីព្រោះអាភៀនរបស់នេះវាត្រូវដឹកចេញពីប្រទេសកម្ពុជាយើងឆ្លងកាត់ទៅតៃវ៉ាន់អាចលក់ទៅកូរ៉េទៅជប៉ុនឬក៏មកសហរដ្ឋអាមេរិកមកកាណាដានឹងចែកចាយវាមានតែបណ្ដាញរបស់វាបាទហើយបើសិនជាហ៊ានបត់ចោលគឺចិនវាខាតរបស់វាព្រោះចិនហ្នឹងវាគ្រប់គ្រងហ៊ុនសែនបាត់ហើយព្រោះហើយបានដល់អាប៉លីសហ៊ុនសែនហ្នឹងមិនហ៊ានអាមេរិកបត់ចោលដល់ពេលចាប់បានបានតែភៀងស្ងាត់ឈឹងបាត់អាមេរិកជួយដូរក៏មិនចាប់អាណាក៏មិនចាប់អាអ្នកបើកឡើងក៏មិនឃើញចាប់ហើយភៀងក៏មិនដឹងយកទៅណាដែរគេយើងបាត់ឈឹងគ្រាន់តែចាប់បាត់ឈឹងដល់ហ្នឹងយើងដឹងថាអ្នកណាជាអ្នកគ្រប់គ្រងបាត់ទៅហើយបាទ
បាទកណ្ដាលសមុទ្រក៏ថាចាប់គ្រឿងញៀនអត់ដែលចាប់បានមេគ្រឿងញៀនទេចាប់បានមេគ្រឿងញៀនហ្នឹងមិនបើមេគ្រឿងញៀនហ្នឹងគឺពលរដ្ឋញៀនហ្នឹងមានដឹកនាំហ្នឹងឯងឲ្យចិនចូលក៏ឲ្យគេចាប់ទៀតគេចាប់ប្រណាលទៀតបាទហើយអ្នកចាយចាយបន្តគឺអណាហ៊ុនតូបាទហ៊ុនតូម៉ាក់ជីតូបាទហើយនឹងម៉ងរទ្ធីខ្ញុំថាអ្នកទាំងអស់ហ្នឹងហើយនឹងហ៊ីងមិនហៀងបើសិនជាចង់បំបត្តិគ្រឿងញៀនចាប់អ្នកទាំងអស់ហ្នឹងដាក់គុកទៅគឺអស់គ្រឿងញៀនហើយទី1ចាប់ហ៊ុនតូហ៊ុនតូកូនហ៊ុនសែនណាបាទទី2ចាប់ម៉ាក់ជីតូចាប់ម៉ាក់ជីតូតូតូដូចគ្នាបាទសិតពួកហ្នឹងពួកតូតូហ្នឹងសិនទៅពួករកគ្រឿងស៊ីគ្រឿងញៀនបាទចាប់ហ៊ុនតូហ្នឹងជាមេគ្រឿងញៀនកំពូលអូអាហ្នឹងគឺថាមានយើងដែលមានអ្នកចាប់បានគេហ៊ុនតូដែលមានអ្នកចាប់គេចាប់ហ៊ុនតូថ្ងៃថ្ងៃមុនដែលរំដោះអាមេម៉ាក់ផ្សាមេគ្រឿងញៀនធំមួយនៅសៀមរាបតែទៅដកថ្មិញអីហ្នឹងរំដោះចេញហ្នឹងអ្នកណាទៅរំដោះចេញគឺអាហ៊ុនតូទៅបញ្ជារំដោះចេញអាហ្នឹងកូនចៅហ៊ុនមកហ៊ុនតូតែអាចិនមួយក្នុងនោះបាទណាហើយអញ្ចឹងពួកហ្នឹងទៅធ្វើសន្និសិទក៏សែទៅចាប់អាចិនណាយកមកឆ្លើយអាញាញ៉ៃណាយើងយើងឃើញសំបីតាអ្នកតោសនយោបាយអ្នកតោសដូចគ្នាអ្នកតោសនយោបាយខាងគណៈបាទអញ្ចឹងសំបីតាសំចេញមកព្យាបាលក៏វាមកឲ្យចេញមកផងប៉ុន្តែពួកគ្រឿងញៀនហេតុអីចេញមកចេញមកបាទបាទចេញមកហើយខ្ញុំនឹងនៅណានអ្នកបញ្ជាអ្នកណាអបាក់ដៃឲ្យចេញហើយបើអានេះជាយុទ្ធសាស្ត្រជាក្បួនរបស់ពួកក្រុមគ្រឿងញៀននឹងរូស៊ីឲ្យមួយទៀតបងប្អូនដោយរឿងក្នុងបណ្ដាញសង្គមថ្មីនេះខ្ញុំឃើញគេបង្ហោះក្នុង Facebook ណានៅពេលដែលអាចិនធ្វើខុសបើកឡានបុកគេស្លាប់ឯអាចិនហ៊ានចេញមកចូលមកបលិសចុងវាយបលិសទៀតអាបលិសអត់ហ៊ានធ្វើអីប៉ុន្តែថ្មីនេះមានបលិសនឹងទៅចាប់បណ្ដាយុវជនខ្មែរយើងណាវាយគ្នាចង់មកចង់រស់ដល់ចាប់ច្រឡំទៀតគ្នាមិនមែនធ្វើអីខុសផងចាប់ច្រឡំទៀតហើយវាយគ្នាឡើងអញ្ចឹងបានថាឃើញសំបីតែបលិសសំបីតែចាប់ចិនដែលគ្រោះថ្នាក់ចរាចរណ៍ក៏ខុសគ្នាដែរបើខ្មែរយើងវាវាយចង់ងាប់ចង់រស់បើសិនតែចិនអត់ហ៊ានប៉ះអាចិនចង់វាយក្បាលបលិសទៀតក៏បលិសហ៊ានធ្វើអីទៀតដែរអូអត់ហ៊ានទេអត់ហ៊ានជាមួយចិនទេអត់ហ៊ានជាមួយចិនយួនគឺថាឲ្យតែឃើញចិនឃើញយួនគឺថាកងកម្លាំងយើងហ្នឹងអូអោនញើបញើបញើបចង់ថ្វាយអង្គមវាទៀតបើថាខ្មែរយើងវិញនិយាយពីអូយខ្លាំងណាស់ខ្លាំងបានតែជាមួយខ្មែរទេខ្លាំងណាស់ណាអីទេបងប្អូនណាខ្លាំងណាស់សម្បើមើកណាស់ពួកគាត់ដឹកបន្លែអីមកខុសច្បាប់អីបន្តិចជួយអត់មួអត់អីនិយាយពីចាប់ធ្វើបាបគាត់ផាកវិន័យគាត់បើថាពួកអាចិនពួកអាយួនវាពាក់នឹងស្លាកលេខយួនបើកកាត់មកដល់ផ្សារថ្មីដល់អីវាបើកចូលមកលក់ឆ្នោតនៅពេញស្វាយរៀងមិនដែលឃើញចាប់ទៀតហ៎មែនតាមើលឃើញពួកលីងខ្វាក់ប្រេងមើលឃើញខ្វាក់ប្រេងនេះបើថាខ្មែរយើងពាក់អត់ផ្លាកលេខទៅវាដេញចាប់ពីផាកអត់កញ្ចក់អត់អីមើលអត់មួកវត្តភាពវាចាប់អាយុនពាក់មកលក់ឆ្នោតលក់អីបើកទាំងស្លាកលេខយួនមកចូលមកដល់ស្រុកខ្មែរអត់ធ្វើអីផងអត់ទៅចាប់អីផងអញ្ចឹងបានថាពួកអស់នេះវាអើយគាត់ថាឲ្យតែបានលុយឲ្យវាអត់មានគិតពីរឿងពីច្បាប់ទេអត់គិតទេបាទឲ្យតែបានមើលឃើញណាគេចូលមកខមមិនថាអ្នកវិភាគតាម Facebook គ្នាបានបញ្ចប់អាចឆ្កែអីណាគេមិនមើលឃើញបាទអញ្ចឹងអ្នកវិភាគរបស់ពួកវាហ្នឹងគឺដូចតែគ្នាហ្នឹងដូចជាវាថាឲ្យគេពិតវាសំឡងហើយដោយសារបានយើងនៅខាងក្រៅប្រទេសអ្នកវិភាគខាងក្រៅនេះនិយាយចំចំគោលដៅទៅបានពួកវានៅក្នុងស្រុកហ្នឹងពួកគេប្រកាសដែលយើងដាក់ចំចំហ្នឹងដែលវាកម្រការធ្វើអ្វីគឺវាផ្អាកទៅវិញវាអត់សូវធ្វើអត់ប្រាជ្ញាធ្វើដោយប្រយោលវិញវាអត់ហ៊ានធ្វើចំមុខទេបើមិនជាអត់មានការនិយាយការដេញដោលការវិភាគពីក្រៅប្រទេសទេពួកក្នុងស្រុកហ្នឹងក៏មិនបានសុខសប្បាយដោយសពថ្ងៃនេះដែរបាទព្រោះហេតុនេះបើខ្ញុំដឹងខ្ញុំមានបងប្អូននៅក្នុងស្រុកក៏បាទបងសុំតែជួយខ្ញុំអញ្ចឹងបាទក៏ប្រាប់យើងអញ្ចឹងគាត់ថាឲ្យនិយាយទៅដោយសារតែពួកយើងនិយាយហើយវាចង់ធ្វើអីគឺវាត្រូវបិទបាំងវិញវាទោះបីវាចង់ធ្វើក៏ធ្វើតែបិទបាំងវាធ្វើតែខ្លាចចំឲ្យគេដឹងបើមិនតែយើងអត់និយាយស្អីវាធ្វើអីតាមចិត្តវាខ្លាចជាពិសេសវាខ្លាចយើងនិយាយនៅខាងក្រៅនោះនិយាយរឿងនៅក្នុងការនយោបាយដែលវាធ្វើអីធ្វើអ្វីដែលខុសច្បាប់ធ្វើអ្វីដែលបំផ្លាញទេជាងនឹងគឺខ្លាចអញ្ចឹងហើយបានវាចង់បិទវាជួអសីសរិយវាបិទវាជួអីពីក្នុងស្រុកឲ្យមានណាបាទវាបិទវិសុខឯករាជ្យនិយាយចំទៅអាស៊ីសេរីហើយ Cambodia Daily អីវាបិទណាវាចង់ឲ្យតែព័ត៌មានពួកវានឹងបំពុលបងប្អូនខ្មែរយើងនឹងបាទណាអញ្ចឹងទៅហើយអញ្ចឹងយើងនិយាយបកស្រាយយើងវិភាគនៅក្រៅនេះជួយដល់ពួកគាត់យើងនិយាយនេះបានសល់ប្រទេសសម្រាប់ពួកគាត់នៅសប្តាហ៍ហ្នឹងណាយើងនិយាយនឹងពួកគាត់នឹងបានមានការធូរសាលខ្លះពីរឿងការលុបដោពីរឿងសុវត្ថិភាពរឿងអីផ្សេងផ្សេងណាយើងជួយបានសម្រាលខ្លះដល់បងប្អូននៅក្នុងស្រុកណាបើសិនជាព័ត៌មានខាងក្រៅបើសិនជាយើងអត់បាននិយាយទៀតគឺថាវាជិះសេះលែងដៃដោយកម្ពុជាក្រោមដោយឡាវទៅហើយសប្តាហ៍នេះបាទមេភូមិក៏ឡាវស្អីមេភូមិក៏យួនស្អីក៏យួនដាក់តុងជាតិពីគ្រប់សពហើយណា
យើងនេះតិចទៀតដូចនេះអញ្ចឹងតិចទៀតបងប្អូនចាំមើលទៅអ្នកដែលចូលបច្ចេកអ្នកដែលចូលមកប្រមាថយើងអ្នកក្រៅទេចាំមើលតិចទៀតទៅតុងជាតិបាទមួយតុងជាតិខ្មែរមួយគោរពតុងជាតិម្ដងពីរចាំមើលបាត់ដឹងខ្លួនឥឡូវនៅគេកាងណាមួយមួយអត់ទាន់ដឹងខ្យល់អីទេគេមកថ្ងៃក្រោយថ្ងៃថាបានទាំងអស់ហើយនៅតែអត់ដឹងខ្យល់នៅតែអត់ដឹងស្អីទៀតតែប៉ានេះតាហ៊ានឯងទាំងអស់ដែលមានផ្កាយលើស្មាអីហ្នឹងក៏ដោយរដ្ឋមន្ត្រីរដ្ឋស្អីហ្នឹងអស់ហ្នឹងក៏ដោយចំណត់អាខ្នែតនេះវានឹងជំរុះចោលទាំងអស់ហ្នឹងចាំតែមើលទៅវាធ្វើបន្តិចម្ដងតិចម្ដងវាដាក់យួនវាដាក់គ្នាវាមកចូលលើទាំងអស់ព្រោះត្រឹមត្រូវដូចនៅថ្មីថ្មីនេះនៅក្រសួងមហាផ្ទៃហ្នឹងឯងសរសខានទីដកមរិះក្រុមជួរនឹងឃើញដកច្រើនអ្នកចាប់ដើមស៊ីសេរីនិយាយមកដូចថាដកចិត្ត100 100អ្នកជាងហើយប៉ុន្តែយើងសុំសួរថាតើដកនឹងមូលហេតុអីទៅពុកកលួយខុសច្បាប់កន្លែងណាបើសិនជាខុសច្បាប់ពុកកលួយត្រូវឡើងតុលាការប៉ុន្តែយើងចង់ដឹងថាការដកនឹងវាសំហេតុផលរត់វាដកនឹងដោយសេក្រេតដោយយុត្តិធម៌អត់ឬមួយក៏ដកអ្នកចាស់ដាក់អ្នកថ្មីដាក់បាក់ពួកគេឬក៏ដកអ្នកធ្វើការចេញដាក់ពួកយួនកូនយួនមកចំនួនកន្លែងខ្មែរវិញអាហ្នឹងយើងអត់ដឹងច្បាស់ណាពួករឹងដកហ្នឹងមិនមែនជាយើងសប្បាយចិត្តដោយសារពួកគេដកប៉ូលីសដកអីប៉ូលីសអាក្រក់ប៉ូលីសអីយើងអត់ដឹងច្បាស់ថាគេដកនឹងដកអ្នកណាទេបើសិនក៏ការងាររបស់គេអត់មានតម្លាភាពអត់មានការឡើងតម្លាការកាត់ទោសច្បាស់លាស់បាទជាការពិតសម្ដេចរាមាទៅប្រដីបីសាច់បាទគឺរឿងដកហ្នឹងគឺគេដកខ្សែទៅខាងសរសខារយរាល់ថ្ងៃនេះគឺតែមានតែឈ្មោះជាបរិយោរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសប៉ុន្តែអត់មានអំណាចនិយាយចំទៅគឺអត់មានអំណាចបាទមានតែឈ្មោះគេអត់សូវគោរពទេបាទគេអត់សូវគោរពទេហ្នឹងយើងឃើញជាក់ស្ដែងណាបាទពួកនោះគឺវាអត់ឲ្យតម្លៃទៅខាងក្រុមសខេយើងគិតមើលថាក្រុមតែសថេតស្ដងការនឹងដែលរៀបការជាមួយនឹងកូនសខេងក៏គ្មានអ្នកណាទៅចូលរួមស៊ីការកក្រឹកអឹកថឹកមិនបានស្មើនឹងកាស៊ីការមីត្រីដណាទៅផងនឹងបាទយើងឃើញមើលវាអត់ឲ្យតម្លៃអីទាំងអស់ណាអត់ឲ្យតម្លៃទេវាអត់មានទេណាហ្នឹងការអគ្គស្នងការនគរបាលជាតិមួយប៉ុណ្ណាហើយរដ្ឋមន្ត្រីកូនរដ្ឋមន្ត្រីក្រសួងមហាផ្ទៃមួយអតីតរដ្ឋមន្ត្រីក្រសួងមហាផ្ទៃមួយផងណាអញ្ចឹងយើងឃើញតែប៉ុណ្ណឹងដឹងហើយបាទគឺនិយមបកពួកណាខាងពួកគណៈបកប្រជាជននេះគឺផ្ទៃក្នុងវានោះគឺវាអត់មានត្រូវគ្នាទេមកខាងផ្សេងផ្សេងគ្នាបែងចែកគ្នាចំណែនគ្នានេះគ្នាសម្បើណាមិនតាមតែតែក្នុងគណៈបព្វជិជនដែរសូម្បីតែពូជវានោះក៏វាចំណែនគ្នាដែរជាពិសេសរឿងពួកស្រីប្រពន្ធពួកអស់ហ្នឹងក៏វាចំណែនគ្នាដែរវាមួយវាសិតតែចង់ឡើងគេជំទាវទី1ដូចប្រពន្ធអាហ៊ុនម៉ាណីអីហ្នឹងណាសិតតែវាចង់ឡើងគេជំទាវទី1ណាមួយវាមិនប្រាថ្នាបាទអញ្ចឹងវាត្រូវប្រជែងគ្នាវាចំណែនគ្នានេះគ្នាអូបាទសង្គ្រាមផ្ទៃក្នុងពួកហ្នឹងសាហាវណាប៉ុន្តែវាមិនតាន់ផ្ទុះវាអត់ផ្ទុះណាមើល comment ពីលោកខមមិន1គឺសេងសមនោះគាត់ថាបើខ្ញុំនៅក្រៅស្រុកវិញខ្ញុំនិយាយខ្លាំងជាងបងទៀតអរសាគរណាស់ប្រកុំសេងសមថ្ងៃណាចង់ឡើងប្រាប់មកខ្ញុំឲ្យឡើងបញ្ចេញសម្លេងមកបាទនៅក្នុងស្រុកគាត់មិនអាចឡើងមកនោះមិនបាច់ទេមកទេឲ្យគាត់បញ្ចេញសម្លេងមកបើចង់និយាយណាហើយបងកុងរីណូគាត់ថាការនិយាយចេញពីក្រៅប្រទេសជាពលិបង្ហាញភពងងឹតរបស់ជនទុច្ចរិតដូច្នេះពួកទុច្ចរិតវាភ័យខ្លាចនឹងប្រឆាំងអ្នកនិយាយការពិតតាមប្រៅរបស់អរគុណមកដែលបានចូលមក comment ល្អល្អហើយនៅរីថតរូបគាត់ថាយួនធ្វើស្ទូ24ខែក្រុងបានសម្រេចហើយនៅឡើយដាក់ទង់ជាតិ2ខ្មែរយួននៅពីក្រោយស្ទូថែមទៀតជាមិនខានយួនវាស្ទីបបន្តិចម្ដងពីម្ដងរហូតរហូតដល់ជ្រៅបាទជាការពិតបើសិនជាខ្មែរយើងនៅតែសង្ងំបណ្ដោយឲ្យបង្កើតអាស្ទូយួនឲ្យបង្កើតអាវិមានឈ្នះឈ្នះឥឡូវលើសូថាសាងសង់អាវិមានឈ្នះឈ្នះនឹងពីបែកកន្លែងនេះឥឡូវខ្ញុំតែប៉ុន្តែវាមិនដល់ដឹងច្បាស់កាលយ៉ាងម៉េចទេប៉ុន្តែក្នុងឃើញបណ្ដាញ Facebook គេនឹងសាងសង់វិមានឆ្នេះឆ្នេះមកថែមទៀតបាទវិមានឆ្នេះឆ្នេះហ្នឹងវានឹងធ្វើដូចស្ដូបយួនហ្នឹងដែរបាទវានឹងធ្វើ24 25ខែក្រុងហ្នឹងដែរវាដូចគ្នានឹងស្ដូបយួនដែរវាហើយលុយទាំងអស់ហ្នឹងគឺយួនវាអ្នកដល់ឲ្យធ្វើបាទហើយវិមានឆ្នេះឆ្នេះហ្នឹងគឺដូចទៅនឹងវិមានឆ្នេះឆ្នេះនៅក្នុងស្រុកយួនដែរនៅក្នុងស្រុកយួនយើងចូលតែក្នុងទឹកដីតាមពិតទៅទឹកដីខ្មែរយើងហ្នឹងយើងហៅថាទឹកដីកម្ពុជាក្រោមយើងណាចូលទៅហ្នឹងគឺ